រានពោខ្ញុំប្រុសស្រីគ្រប់គ្នាសមាជិកប្រធារៈគ្រប់អង្គផងដែលនិមន្តចូលរួមមើលខ្ញុំកណាអាត្មាភាពធ្វើការឡាយបកស្រាយចម្ងល់របស់ញោមប្រុសម្នាក់ដែលគាត់សួរហើយសន្យានឹងឆ្លើយគាត់ឥឡូវបានពេលវេលាក៏ធ្វើការឡាយហើយជាចិត្តមួយម៉ោងអាត្មាភាពចង់បកស្រាយអំពីរឿងពាក្យខ្មែរហើយនឹងនិយមន័យភាសាបាលីខ្លះដែលយើងប្រើវាមិនទាន់ត្រូវល្អណាស់ញោមបានប៉ុញោមញោមចូលរួមមើលបានច្រើនតិចស្មាបកស្រាយស្ដាប់ញោមប្រុសម្នាក់ហ្នឹងគាត់ញ៉េះចំងល់របស់គាត់ហ្នឹងគាត់ឮគាត់បានឃើញពាក្យដែលគេទៅសេទៅក្នុងសុភៅដែលគេនិយាយអំពីគ្រូអាចារ្យខ្លះសាស្ត្រាខ្លះជាមនុស្សឆ្លៀសប៉ុន្តែសាវករបស់ខ្លួនជាមនុស្សល្ងង់មានពេលខ្លះទៀតសាវករបស់ខ្លួនជាមនុស្សឆ្លាតឆ្លៀសឯគ្រូសាស្ត្រានឹងជាមនុស្សល្ងង់ទៅវិញហើយគាត់កើតចម្ងល់ថាហេតុអីបានជាអញ្ចឹងពូធម្មតាការសម្គាល់របស់គាត់នឹងគាត់សម្គាល់ទេថាធម្មតាថាគ្រូបែបម៉េចសិស្សបែបនោះហើយប៉ុន្តែហេតុអីបាននៅលើโลกនោះមានពេលខ្លះទៅសិស្សនឹងទៅជាឆ្លាតឆ្លៀសទៅជាបណ្ឌិតហើយគ្រូនឹងទៅជាមនុស្សល្ងង់ទៅវិញណាមានពេលខ្លះទៀតគ្រូឆ្លាតឆ្លៀសជាបណ្ឌិតប៉ុន្តែកូនសិស្សទៅជាល្ងង់វិញតាមអ្វីដែលគាត់គាត់សម្គាល់មកនឹងគាត់យល់ចេះគាត់ថាតើកណាគ្រូបែបម៉េចសិស្សអញ្ចឹងហើយបើគ្រូល្ងង់សិស្សក៏ល្ងង់បើគ្រូបណ្ឌិតសិស្សក៏បណ្ឌិតតែបើគ្រូនឹងឆ្លាតឆ្លៀសកូនសិស្សនោះវាត្រូវតែឆ្លាតជាងតាមនឹងតាមពិតទៅវាអញ្ចេះនិយមនៅក្នុងពុទ្ធសាសនានៅក្នុងពុទ្ធសាសនាលោកបានលើកឡើងនៅពាក្យ3យ៉ាងទី1គេហៅថាបណ្ឌិតបណ្ឌិតណាញោមភាសាបណ្ឌិតហ្នឹងបណ្ឌិតភាសាបាលីមួយទៀតលោកឲ្យឈ្មោះថាមេធាវីខ្ញុំដែរលើកមេធាវីនេះគាត់ខ្មែរយើងយកមកប្រើដែរបណ្ឌិតមេធាវីខ្មែរយើងគេយកមកប្រើដែរណាបណ្ឌិតមេធាវីនេះដែលយើងមកប្រើសប្ដាហ៍ថ្ងៃនេះបណ្ឌិត1មេធាវី1ហើយនឹងមួយទៀតភាសាបាលីលោកឲ្យឈ្មោះថាភ្ជតៈជាតោពេលនេះប្រហែលជាមិនដែលឮនៅក្នុងពុទ្ធសាសនាពេលណាដែលលោកនិយាយពាក្យថាបណ្ឌិតនោះនៅក្នុងមេរៀនរបស់ព្រះណាក្នុងទីដោយច្រើនកាលណាគេនិយាយពាក្យថាបណ្ឌិតគឺគេមិនសង្កត់ធ្ងន់ទៅលើការចេះចាំតែម្យ៉ាងឯងអារឿងភាពចេះចាំផ្សេងអាភាពវៃឆ្លាតនោះផ្សេងអារឿងភាពជាបណ្ឌិតផ្សេងនៅក្នុងពុទ្ធសាសនាខ្ញុំប៉ុន្តែសម្រាប់ភាសាខ្មែរយើងប្រើទៅវល់វិញទាំងមកអ្នកចេះអ្នកចាំអ្នកឆ្លាតអ្នកឆ្លៀសហៅថាបណ្ឌិតទាំងអស់ឲ្យតែនានារៀនច្រើនឲ្យតែមានគេទទួលស្គាល់ច្រើនក៏ហៅថាបណ្ឌិតបកាយនិយាយប្រោប្រាជ្ញក៏ហៅថាបណ្ឌិត
ចាំច្រើនចំណាំច្រើនក៏ហៅថាបណ្ឌិតអីចឹងណាអាឆ្លាតឆ្លៀសនោះក៏ហៅថាបណ្ឌិតដល់តែមែនតែនទៅមនុស្សខូចសោះហ្នឹងមនុស្សអាចយកខួរក្បាលលះបោះខ្លួនទៅគិតក្នុងរឿងខូចខូចដែលគេគិតមិនដល់ញោមអាចយើងគិតមិនចេញមនុស្សខូចឆ្លាស់គិតចេញណាដូចជាវិធីយកឈ្នះគេគៀបសង្កត់គេកេងប្របាញ់គេអាមនុស្សទូទៅគិតចេញបើមនុស្សពួកខ្លះគិតចេញអាយើងមិនគិតដល់សោះវាគិតដល់បានណាសូម្បីបែបនោះក៏ត្រូវបានមនុស្សសពថ្ងៃហ្នឹងហៅថាបណ្ឌិតដែរអញ្ចឹងអាភាសាតាបណ្ឌិតស្រុកយើងនេះវាមិនដឹងជាឲ្យនិយមន័យមេចំណាវាស្រាច់ទៅលើមនុស្សហ្នឹងសពថ្ងៃបណ្ឌិតភាសាខ្មែរបណ្ឌិតភាសាខ្មែរយើងគឺវល់មិនដឹងជាដូនតាគាត់សំដៅយកអត្តន័យយ៉ាងម៉េចប្រកបទេតែតាមអ្វីដែលអាត្មាធ្លាប់ជួបមកអាមនុស្សខូចក៏គេហៅបណ្ឌិតអាមនុស្សដែលចាំទៅតែម្យ៉ាងទៅមិនដឹងវិនិច្ឆ័យវិខុសពីត្រូវរោគខុសរោគត្រូវមិនឃើញនោះក៏ហៅតែបណ្ឌិតគ្រាន់តែរៀនឲ្យតែបានច្រើនច្រើនទៅគេចេញសញ្ញាបត្រឲ្យក៏ហៅតែបណ្ឌិតដល់តែមែនតែនទៅមនុស្សពូខ្លះរៀនក៏មិនរៀនអាចេះចាំអីក៏មិនចេះចាំគ្រាន់តែសាងស្នាដៃច្រើនឧទោសថាអភិវឌ្ឍកសាងនេះកសាងនោះចេញឈ្មោះច្រើននោះក៏ហៅតែបណ្ឌិតអញ្ចឹងអាភាសាថាបណ្ឌិតសម្រាប់ភាសាខ្មែរយើងហើយសម្រាប់ស្រុកយើងវាមិនប្រកបជាទេអញ្ចឹងណាញោមអ្វីដែលអាត្មាធ្វើការបកស្រាយនេះអាត្មាចង់និយាយពាក្យថាបណ្ឌិតទៅតាមអត្ថន័យជាភាសាបាលីដែលមាននៅក្នុងពុទ្ធដីការបស់ព្រះហើយនឹងពាក្យថាមេធាវីនៅក្នុងពុទ្ធដីការបស់ព្រះហើយនឹងពាក្យថាភ្ជាប់តោភាសានេះផែមិនដែលលើបើមេធាវីខ្មែរយើងលើភ្ជាប់តោនៅក្នុងភាសាបាលីខ្ញុំនៅក្នុងភាសាបាលីនៅក្នុងពុទ្ធដីការរបស់ព្រះអង្គមិនថានៅក្នុងវិន័យប្រសូតកន្លែងណាមួយក៏ដោយកាលណាលោកនិយាយពាក្យថាភ្ជាប់តចេតសេពោជើងយោនឹងតជើងតភ្ជាប់តក្នុងទីនេះគឺសំដៅយកមនុស្សដែលក្លាហានអង់អាចពាក្យថាភ្ជាប់តខ្ញុំមានន័យថាបើសិនបើមានបញ្ហាកើតឡើងអ្នកណាដែលឃ្លាវខ្លាអ្នកណាដែលអង់អាចអ្នកណាហ៊ានប្រឈមមុខក្នុងការដោះស្រាយមិនអឹមអៀនមិនកិច្ចវេះមិនពួនមិនលាក់ជាមនុស្សដែលហ៊ានដោះស្រាយណាដែលហ៊ានប្រឈមមុខដោះស្រាយដោយវិធីសាស្ត្រផ្សេងផ្សេងរបស់ខ្លួនមនុស្សដែលឃ្លាវខ្លាប្រភេទហ្នឹងគេហៅថាភ្ជាប់តអាហ្នឹងនៅក្នុងនិយមន័យភាសាបាលីសម្រាប់អ្នកណាដែលមានខួរក្បាលលះខ្លួនខ្ញុំប៉ាកែទាំងចាំប៉ាកែទាំងគិតបើថាមានបញ្ហាកើតឡើងណាអាមិនដែលគិតទុកមុនក៏អាចគិតទាន់ដោះស្រាយណាលះខ្លួនឧទាហរណ៍នៅក្នុងការសន្ទនាអញ្ចឹងអ្វីណាដែលខ្លួនមិនដែលបានត្រៀមសោះខ្លួនគេសួរមកទៅខ្លួនឯងគិតលះខ្លួនដោះស្រាយបានភ្លាមភ្លាមនេះអាហ្នឹងគេហៅថាមេធាវីនៅក្នុងភាសាបាលីហ្នឹងនិយមន័យរបស់វាដល់ច្រើនគឺនិយាយអញ្ចឹងអ្នកណាដែលប៉ិនប្រសពក្នុងការដោះស្រាយបញ្ហាក្នុងការដោះនៅសំណួរដែលវាកើតចំពោះមុខភ្លាមភ្លាមហ្នឹងប្រសពក្នុងការដោះស្រាយហ្នឹងទាំងដែលគេដោយច្រើនគេធ្វើបានខ្លួនឯងធ្វើបានហ្នឹងណាអានោះគេហៅថាមេធាវីនិយមន័យភាសាបាលីមេធាវីគឺសំដៅយកអញ្ចឹងក្នុងទីខ្លះសំដៅយកអញ្ចឹងប៉ុន្តែកាលណានិយាយពាក្យថាបណ្ឌិតនៅក្នុងភាសាបាលីតើកាលណានិយាយពីរឿងបណ្ឌិតហើយតើតែបុគ្គលនោះប្រកាន់យកចំណែកខាងល្អដែលហៅថាបណ្ឌិតនៅក្នុងពុទ្ធដីការបស់ព្រះគឺជាមនុស្សដែលមានសមត្ថភាពក្នុងការ
វេញែកបើកបង្ហាញពីខុសហើយនឹងត្រូវល្អនិងអាក្រក់បុគ្គលណាដែលមានបញ្ញាក្នុងការបង្ចឹងអល់បង្ហាញវេញែកអំពីអ្វីខុសអ្វីត្រូវណាល្អណាអាក្រក់ណាជាកុសលណាជាអកុសលណាមានប្រយោជន៍ណាមិនមានប្រយោជន៍ហើយជាមនុស្សដែលមានសេចក្តីពេញចិត្តជាតិជាមនុស្សដែលមានសេចក្តីល្អក្នុងខ្លួនបានហៅថាបណ្ឌិតពាក្យថាបណ្ឌិតមួយម៉ាត់ខ្ញុំបណ្ឌិតមួយម៉ាត់នេះនៅក្នុងមេរៀនរបស់ព្រះសម្ពុទ្ធមិនសង្កត់ធ្ងន់លើការចេះចាំច្រើនទេមិនសង្កត់ធ្ងន់ថាអ្នកនេះត្រូវតែរៀនបានកម្រិតណាចាំស្អីខ្លះហើយដល់កំពូលណាកំពូលណាគឺអត់សង្កត់ធ្ងន់លើរឿងហ្នឹងឯងអារឿងការចេះចាំត្រោះត្រង់ហ្នឹងវាជាចំណែកមួយដែលគេបោកផ្សំដែលនាំឲ្យគេហៅថាបណ្ឌិតប៉ុន្តែដែលសំខាន់ដែលជាតួអង្គសំខាន់ល្មមឲ្យហៅថាបណ្ឌិតនៅក្នុងពុទ្ធដីការបស់ព្រះហ្នឹងគឺជាមនុស្សដែលមានចិត្តជាមនុស្សល្អពេញចិត្តក្នុងសេចក្តីល្អហើយមានសមត្ថភាពក្នុងការមើលឃើញឬបើកបង្ហាញថែមទៀតផងថាអ្វីខុសអ្វីត្រូវណាល្អណាអាក្រក់ណាគួរណាមិនគួរប្រកបដោយហេតុផលបើនិយាយស្រួលស្ដាប់មនុស្សដែលស្គាល់បាបហើយនឹងស្គាល់បុណ្យច្បាស់លាស់ថានេះជាបាបនេះជាបុណ្យនេះជាទង្វើល្អនេះជាទង្វើអាក្រក់នេះជាពាលនេះជាបណ្ឌិតថែមទាំងខ្លួនឯងនឹងមានសេចក្តីពេញចិត្តទៅក្នុងអ្វីដែលជាបុណ្យអ្វីដែលជាកុសលធម្មជាតិល្អនោះព្រមទាំងស្អប់ខ្ពើមព្រមទាំងមានការអៀនខ្មាស់ទៅក្នុងរឿងដែលជាអកុសលនោះផងបញ្ញារបស់បុគ្គលណាដែលល្មមក្នុងការបកក្នុងការបើបង្ហាញក្នុងការចង្អុលប្រាប់ថានេះខុសនេះត្រូវនេះល្អនេះអាក្រក់នេះជាកុសលនេះជាអកុសលអានេះគួរដើរនេះមិនគួរដើរប៉ុណ្ណឹងហៅថាបណ្ឌិតហើយតែប៉ុណ្ណឹងខ្ញុំតែប៉ុណ្ណឹងហៅថាបណ្ឌិតសំបីលោកយាយលោកតាគាត់មិនដែរស្ដាប់ធម៌ច្រើនទៅដល់ញោមប្រុសស្រីនៅតាមផ្ទះដែលយើងនិយាយថាមិនសូវបានរៀនសូត្រក្នុងពុទ្ធដីកាណាយូរយូរស្ដាប់ធម៌ម្ដងឬថាអានសៀវភៅបន្តិចបន្តួចប៉ុន្តែបុគ្គលឯណាដែលមានចិត្តជាមនុស្សល្អចេះបែងចែកថានេះខុសនេះត្រូវប្រកបដោយហេតុផលប៉ុណ្ណឹងហៅថាបណ្ឌិតបានប៉ុណ្ណឹងខ្ញុំប៉ណ្ណឹងល្មមហៅថាបណ្ឌិតបាននៅក្នុងនិយមន័យហ្នឹងប៉ណ្ណក្នុងភាសាខ្មែរយើងវិញនៅក្នុងអត្តន័យរបស់ភាសាខ្មែរយើងវិញអាពាក្យថាបណ្ឌិតហ្នឹងគឺមិនដឹងជាដៅយកឲ្យចំអាចាំមាត់ទៅហ្នឹងក៏ហៅថាបណ្ឌិតអាក្រន់តែសោតរូរាវរាវទៅហ្នឹងសួរតាណាលើកឡើងទៅហ្នឹងកំពីប្រមាណបីដកលេខប្រមាណទំព័រប្រមាណហ្នឹងស្ទាត់ជំនាញហ្នឹងក៏ហៅថាបណ្ឌិតហ្នឹងខ្មែរណាអាចេញពីសាលាកំពុះនោះគេហៅថាបណ្ឌិតអាមិនធ្វើអីសោះគ្រាន់តែថាមានស្នាដៃចង់និយាយថាបានរៀនអីផងណាគ្រាន់តែមានស្នាដៃចេញមុខចេញមាត់អីតិចតួចទៅគេហៅថាបណ្ឌិតអាហ្នឹងពាក្យថាបណ្ឌិតដែលជាអត្តន័យនៅក្នុងភាសាខ្មែរយើងហើយដែលមនុស្សខ្មែរយើងនិយមកំណត់បែបហ្នឹងដល់ពេលអញ្ចឹងសម្រាប់អាត្មាបាទញោមសួរថាដីគុណដែលហៅថាបណ្ឌិតតើវាមានន័យអត្តមិញមានន័យយ៉ាងម៉េចណាអាត្មាអាចធ្វើការបកស្រាយបានកំណត់និយមន័យបានតែនៅក្នុងពុទ្ធដីកាទេតែនៅក្នុងភាសាទៅក្នុងបាលីដែលប្រសាមពុទ្ធរបស់សម្ដែងនេះប៉ុន្តែបើជាភាសាខ្មែរយើងសូមឆ្លើយថាលប់លិនត្រឡប់តលិនសម្រាប់ញោមប្រុសដែលសួរណាព្រោះការឡាយបោះអាត្មានោះអាត្មាឆ្លើយតបទៅញោមគាត់សួរ
គាត់ចង់ដឹងអ្វីដែលហៅថាបណ្ឌិតអ្វីមិនហៅថាបណ្ឌិតទេណាបើសម្រាប់ពាក្យថាបណ្ឌិតនៅក្នុងពុទ្ធសាសនានេះមិននិយាយវែងឆ្ងាយទេគឺថាបុគ្គលណាដែលមានបញ្ញាជាលោកីកុំនិយាយដល់ជាន់ខ្ពស់ណាដែលមានបញ្ញាជាលោកីល្មមស្គាល់អ្វីខុសអ្វីត្រូវណាជាកុសលណាជាអកុសលណាជាបាបណាជាបុណ្យណាគួរណាមិនគួរហើយមានចិត្តជាមនុស្សដែលពេញចិត្តទៅក្នុងរឿងកុសលផងប៉ណ្ណងល្មមហៅថាបណ្ឌិតតែបើបុគ្គលណាផ្ទុយទៅវិញណាបុគ្គលណាសុបិយរៀនកប់ពពកចាំនោះវាចាំអស់កពីមានបរិភានឆ្លៀវឆ្លៀសញ័យហូរដូចទឹកសួរតាណាឆ្លោយតានឹងប៉ុន្តែបើមិនពេញចិត្តក្នុងសេចក្តីល្អទេមិនហៅថាបណ្ឌិតទេខ្ញុំត្រាប់បានណាលក្ខណៈជាបណ្ឌិតៈភាសាថាបណ្ឌិតៈនៅក្នុងពុទ្ធសាសនាគឺសំដៅយកបុគ្គលណាដែលល្មមមើលឃើញថានេះខុសនេះត្រូវនេះល្អនេះអាក្រក់នេះគួរដើរនេះមិនគួរដើរហើយពេញចិត្តនៅក្នុងសេចក្តីល្អប្រកបដោយហេតុផលដ៏ត្រឹមត្រូវណាអានឹងបានហៅថាបណ្ឌិតមិនវែងឆ្ងាយទេបណ្ឌិតនៅក្នុងពុទ្ធសាសនាហ្នឹងគឺលោកនិយាយប៉ុណ្ណឹងតែមានពេលខ្លះទៀតដើម្បីតម្កល់តម្កើងភាសាតាមបណ្ឌិតហ្នឹងលោកក៏បានលើកបន្ថែមថាដែលហៅថាបណ្ឌិតហ្នឹងគឺជាមនុស្សដែលរៀនសូត្របានច្រើនទាំងផ្នែកខាងវិន័យផ្នែកខាងប្រសូតនិងអវិធម្មមានសមត្ថភាពក្នុងការបកស្រាយមានបដិភានមានអង្គអីជាអ្នកប្រព្រឹត្តមាំមួនអីយ៉ាងជាដើមទៅដើម្បីតម្កល់តម្កើងភាសាតាមបណ្ឌិតហ្នឹងប៉ុន្តែនៅក្នុងទីខ្លះទៀតលោកនិយាយយ៉ាងខ្លីដែលហៅថាបណ្ឌិតៈគឺជាតិជាមនុស្សល្អពីកណ្ដាលគឺថាកើតមកហ្នឹងទោះបីមិនបានរៀនសូត្រមិនបានលើពុទ្ធិកាមិនបានកើតតនពុទ្ធសាសនាពុទ្ធពធម៌ប្រសងយ៉ាងម៉េចប៉ុន្តែជាតិជាមនុស្សដែលឃើញរឿងដែលឃើញហេតុការកើតឡើងហើយចេះបែងចែកថានេះខុសនេះត្រូវនេះគួរនេះមិនគួរអញ្ចឹងណាញោមនេះគួរនេះមិនគួរនេះខុសនេះត្រូវនេះសមនេះមិនសមនេះជាបុណ្យហើយនេះជាបាបល្មមមានប្រាជ្ញាដឹងខុសដឹងត្រូវប៉ុណ្ណឹងក៏ហៅថាបណ្ឌិតបានដែរអានឹងបណ្ឌិតនៅក្នុងភាសាបាលីនៅក្នុងពុទ្ធសាសនាណាញោមប៉ុន្តែសម្រាប់ភាសាខ្មែរដូចនិយាយហើយនិយាយទៀតថាមិនដឹងជាគេនិយមន័យហ្នឹងគេឲ្យទៅលើស្អីឲ្យប្រកាសទេព្រោះតាមអ្វីដែលអាត្មាធ្លាប់ឮដោយតិចរបស់ខ្លួនឯងហ្នឹងអ្នកខ្លះឲ្យទៅឃើញអាណាចាំច្រើននេះហ្នឹងក៏ហៅថាបណ្ឌិតទៅបួសបានយូរសម្រាប់លោកណាបួសបានយូរទៅទេសនាទៅក៏ហៅថាបណ្ឌិតអីយ៉ាងមកចូលសាលាជាន់ខ្ពស់គេឲ្យសញ្ញាបត្រទៅក៏ហៅថាបណ្ឌិតទៅធ្វើការងារក្នុងសង្គមបានច្រើនទៅគេដឹងឮច្រើនក៏ហៅថាបណ្ឌិតទៅប្រសពប៉ិនឆ្លៀវឆ្លៀសបកស្រាយសំណួរឬថាដោះស្រាយបញ្ហាអីយ៉ាងទៅរៀងឃ្លាវខ្លាទៅហៅថាបណ្ឌិតទៅມັນប្រកបជាទេភាសាថាបណ្ឌិតសម្រាប់ភាសាខ្មែរតែនៅក្នុងភាសាបាលីលោកបានកំណត់យ៉ាងច្បាស់លាស់នៅក្នុងពុទ្ធដីកាណាលុះតែបុគ្គលនឹងឯងមានចិត្តជាមនុស្សល្អចេះអៀនចេះខ្មាស់ចេះគ្រប់គ្រងអំពើល្អស្រឡាញ់សេចក្តីល្អហើយបាក់ចេះបែងចែកថាអ្វីខុសអ្វីត្រូវប្រកបដោយហេតុផលស្គាល់ថាណាជាកុសលណាជាអកុសលអ្នកមានបញ្ញាប៉ុណ្ណឹងអ្នកមានបញ្ញាប៉ុណ្ណឹងហៅថាបណ្ឌិតបានញោមសូម្បីញោមអ្នកស្ដាប់ធម៌បើទោះបីជាញោមមិនចាំគម្ពីរមិនចាំពុទ្ធដីកាមិនដឹងថាណាវិន័យព្រះអង្គសំដែងយ៉ាងម៉េចខ្លះប្រសូតណាខ្លះអីណាខ្លះក៏ដោយតែញោមមានបញ្ញាល្មមក្នុងការយកទៅប្រើប្រាស់ជាក្នុងជីវិតប្រចាំថ្ងៃណាចេះបែងចែកថានេះត្រូវនេះខុសនេះល្អនេះអាក្រក់នេះគួរនេះមិនគួរ
នេះពៀលនេះបណ្ឌិតនេះជាកុសលនេះជាអកុសលនេះបើធ្វើទៅក្តៅក្រហាយប៉ះពាល់គេជាអៀនខ្មាស់នេះបើធ្វើទៅកើតប្រយោជន៍ដល់គេអ្នកមានប្រាជ្ញាប៉ុណ្ណឹងហៅថាបណ្ឌិតបានបណ្ឌិតនឹងគឺជាតិជាមនុស្សល្អដែលវាមានពីកំណើតខ្ញុំវាតតែជាប់ជាតិពីកំណើតមកណាចង់និយាយថាជាមនុស្សដែលចេះខ្មាស់ចេះអៀនស្អប់អារឿងគេប្រវាញ់ស្អប់អារឿងជិះជាន់គេនឹងពីកណ្ដាលឃើញទៅហើយចេះក្តៅក្រហាយចេះអន់ចិត្តចេះមិនចូលចិត្តស្អប់ធ្វើមករឿងកាត់គេប្រវាញ់គេនឹងពីកណ្ដាលបានហៅថាបណ្ឌិតបណ្ឌិតនឹងគឺប៉ុណ្ណឹងបណ្ឌិតគឺប៉ុណ្ណឹងមិនខ្ពស់ពេកទេបណ្ឌិតហ្នឹងបើនៅខ្មែរយើងចេះថាឲ្យតម្លៃខុសដល់ពេលឲ្យតម្លៃខុសការគ្រប់គ្រងក៏វាខុសតាមនឹងដែរមានពេលខ្លះញោមអ្នកស្រុកអ្នកស្រែអ្នកចំការគាត់រោគស៊ីមិនជិះបានរៀនពងពោះប៉ុន្តែគាត់ជាមនុស្សស្គាល់ខុសស្គាល់ត្រូវគាត់ចេះស្អប់អាណាគេប្រវាញ់គេអាណាបៀតបៀនគេអំពើអយុត្តិធម៌នោះគាត់ចេះក្តៅក្រហាយគាត់ចេះរោករឿងគាត់ចេះចូលទៅជួយចេះទៅតវ៉ាគាត់ចេះស្អប់ខ្ពើមគាត់ចេះនិយាយប្រាប់គេប្រាប់ឯងថាវាមិនត្រូវវាមិនគួរប៉ុន្តែជនទាំងអស់ហ្នឹងត្រូវបានគេមិនហៅថាបណ្ឌិតទេនោះលុះតារៀនឯណាបានកប់ពពកកប់មេចេញពីសាលាណាអញ្ចឹងទៅមកវិញនឹងយកអបច្ចេកវិជាយកអសិល្បៈតខ្លួនទៅរកស៊ីគេងប្រវាញ់គេសពគ្រប់ប៉ុន្តែមានបរិភានវោហាឡើងលើឆាកឡើងលើវេទិកាអញ្ចឹងទៅក៏ត្រូវបានគេហៅបណ្ឌិតទៅអញ្ចឹងខ្ញុំខ្មែរយើងគឺមើលគឺអត់ស្គាល់នយមន័យបណ្ឌិតនៅក្នុងពុទ្ធសាសនាឲ្យប្រកបទេច្រើនតែឲ្យនយមន័យខុសឲ្យការគ្រប់គ្រងក៏ទៅតាមនោះទៅអញ្ចឹងសម្រាប់ញោមដែលធ្វើការសួរអាត្មាតាមខមមិនថ្ងៃមុនហ្នឹងអាត្មាបកស្រាយនិយាយឲ្យញោមបានស្ដាប់ថាអាភាពចេះចាំផ្សេងភាពចេះចាំហ្នឹងគឺថាគ្រាន់តែចាំទាំងល្អចាំទាំងអាក្រក់ឲ្យយកមកនិយាយយកបបើបង្ហាញអាហ្នឹងផ្សេងណាភាពចេះចាំមិនមែនជាបណ្ឌិតទេភាពចេះចាំនេះញោមធម្មតាមនុស្សចាំវាមានរឿងទាំងពេលចាំទាំងល្អចាំទាំងអាក្រក់បើថាវិធីជួយគេទៅទិញចាំទៅជួយមិនក៏ថាតាមហ្នឹងទៅបើវិធីកូចក៏ចាំបែបខូចទៅយ៉ាងភាពចេះចាំមិនទាន់ហៅថាបណ្ឌិតទេមួយទៀតទី2ភាពវៃឆ្លាតក៏មិនទាន់ហៅថាបណ្ឌិតដែរអ្នកខ្លះខ្ញុំដោយសាររស់នៅក្នុងភូមិឋានល្អមានបាយមានទឹកមាននំចំណីគ្រប់គ្រាន់គួរក្បាលនឹងវឹកហាត់បានល្អអញ្ចឹងទៅប៉កែចាំប៉កែវែកញែកសាច់សក្តីយល់អីចឹងណាដូចអ្នកចាំក្នុងមេរៀនរូបកណិតគីមីអញ្ចឹងរូបមន្តអីហ្នឹងអូមកសក់មកគ្រប់បច្ចេកវិទ្យាកុំព្យូទ័រហ្នឹងគេថាលះហាណាគួរក្បាលហ្នឹងបន្តែអ្នកភាពអ្នកមានភាពវៃឆ្លាតមិនហៅថាបណ្ឌិតទេព្រោះអាភាពវៃឆ្លាតនេះវាអាចយកទៅប្រើក្នុងផ្លូវពីរបើសិនបើយកមកដើម្បីជួយជនដទៃទៅក៏ល្អទៅបើសិនបើយកទៅដើម្បីបៀតបៀនគេទៅក៏វាគ្មានណាដល់ទៅអារឿងខូចនោះគេប្របាញ់គេបសពមកគ្រប់ហ្នឹងទៅអញ្ចឹងអារឿងភាពវៃឆ្លាតនេះមិនហៅថាបណ្ឌិតទេដែលហៅថាបណ្ឌិតលុះតែបុគ្គលណាមានចិត្តជាមនុស្សដែលស្អប់អំពើអាក្រក់នឹងផងចេះអៀនចេះខ្មាស់អារឿងការកេងប្របាញ់ជិះជន់យកឈ្នះលើជនដតីហ្នឹងណាយកប្រៀបលើជនដតីហ្នឹងតើស្អប់អានឹងផងមានប្រាជ្ញាល្មមបែងចែកថានេះខនេះត្រូវនេះល្អនេះអាក្រក់នេះគួរនេះមិនគួរនេះបើធ្វើទៅក្តៅគេនេះបើធ្វើទៅមិនក្តៅគេទេនេះបើធ្វើទៅនឹងឲ្យគេញញឹមញញែមឲ្យគេបានសុខនេះបើធ្វើទៅគេមានបញ្ហាអ្នកដែលមានប្រាជ្ញាល្មមបែងចែកប៉ុណ្ណឹងហៅថាបណ្ឌិតបាទមិនជាជ្រៅប្រហែលទេខ្ញុំភាសាតែបណ្ឌិតដែលប្រសាមពុទ្ធសម្ដែងណាមិនជាខ្ពងខ្ពស់អីណារហូតដល់កប់ពពក2 3លានឆ្នាំមាន1មាន2អត់មែនអញ្ចឹងទេគឺថាបុគ្គលណាដែលមានបញ្ញាល្មមបែងចែកថានេះខុសនេះត្រូវទៅស្ដាប់ធម៌ម្ដងម្កាលក៏ដោយ
យូរយូរមើលសភើម្ដងក៏ដោយនៅឯណាក៏ឆ្ងាយអំពីប្រទេសដែលកាន់ពុទ្ធសាសនាដែរប៉ុន្តែមានប្រាជ្ញាល្មមបែងចែកពីខុសពីត្រូវល្អអាក្រក់ដឹងថាបើធ្វើទៅក្តៅគេនេះធ្វើទៅកើតប្រយោជន៍ដល់គេបើធ្វើកើតប្រយោជន៍ដល់គេចេះរីករាយតែបើធ្វើទៅក្តៅក្រហាយដល់គេចេះស្អប់ចេះខ្ពើមចេះរង្គៀសអាហ្នឹងហៅថាបណ្ឌិតហើយនៅក្នុងសម័យព្រះអាត្មាលើករឿងមួយដើម្បីជាតួយ៉ាងខ្ញុំបានមើលនៅក្នុងសម័យព្រះហ្នឹងមានមានបរិពិជុម្នាក់បរិពិជុហ្នឹងគឺជាអ្នកបួសមួយប្រភេទអ្នកបួសមួយប្រភេទដែលគាត់ប្រើការបដិបត្តិតាមយល់ការយល់ឃើញរបស់ខ្លួនមិនមែនជាអ្នកបួសក្នុងពុទ្ធសាសនាទេបរិពិជុហ្នឹងគឺជាអ្នកបួសស្លៀកសខ្ញុំស្លៀកពាក់ស្រៀងលោកចឹងប៉ុន្តែពណ៌សណាកោសក់ខ្លះទុកសក់ខ្លះស្លៀកសពាក់សហ្នឹងដែលស្រៀងតាជីជីស្រុកយើងហ្នឹងគេហៅថាបរិពិជុបរិពិជុហ្នឹងគឺជាអ្នកស្លៀកសទាំងលើទាំងក្រោមបរិពិជុហ្នឹងគឺគាត់បួសដោយខ្លួនគាត់មានក្រុមមានគ្នាគាត់នឹងរស់នៅតាមអាស្រមតាមវត្តតាមអីយ៉ាងដែរហើយគាត់យកប្រាជ្ញាស្មារតីដោយការរៀនសូត្រពីកម្ពីខ្លះពីការគិតរបស់គាត់ខ្លះពីការកត់ចំណាំពីនេះពីនោះលើតគេខ្លះហ្នឹងគាត់យកទៅពរៀនកូនសិស្សគាត់ហើយក៏អង្គុយបរិបត្តិកម្មដ្ឋានខ្លះបរិបត្តិបែបកសិនខ្លះភាវនាពីនេះពីនោះទៅលើអ្វីដែលគាត់ជឿនឹងខ្លះដល់ពេលបរិពេជុនឹងគាត់បដិបត្តិយ៉ាងយូរយូរទៅគាត់បង្រៀនគេច្រើនទៅគាត់កើតជាអាចារ្យគាត់កើតជាអាចារ្យធំគេហៅថាទិសាប៉ាម៉ោកទិសាបាលីណាកាលណាអ្នកនឹងល្បីល្បាញមានកូនសិស្សច្រើនគេដឹងឮស្គាល់ច្រើនដូចជាសាស្ត្រាចារ្យអញ្ចឹងគេហៅថាទិសាប៉ាម៉ោកទិសាប៉ាម៉ោកនឹងគឺជាឈ្មោះអ្នកដែលចេះល្បីល្បាញប្រកបទៅក្នុងទិសទាំង4អានេះគេហៅទិសាប៉ាម៉ោកឬថាបើយើងនិយាយខ្មែរយើងថាអ្នករៀនចប់ដល់កម្រិតដុកទ័រអញ្ចឹងណាចប់បណ្ឌិតអីអញ្ចឹងណាចង់បង្ហើយក្រោយហ្នឹងគេហៅទិសាប៉ាម៉ោកសម័យមុនណាបើថាយើងរៀនត្រឹមនៅទី12បរិញ្ញាអញ្ចឹងទេអនុបណ្ឌិតអីគេមិនទាន់ហៅទិសាប៉ាម៉ោកទេអ្នកដែលថាអស់អីរៀនហើយណាល្មមត្រឹមហ្នឹងហើយហ្នឹងគេហៅទិសាប៉ាម៉ោកមានបរិពាជក់ម្នាក់ហ្នឹងគាត់ជាទិសាប៉ាម៉ោកហ្នឹងគាត់ឈ្មោះសញ្ជ័យឈ្មោះរបស់គាត់ឈ្មោះសញ្ជ័យកាលដែលប្រសាពុតមិនទាន់ត្រាស់ដឹងគាត់នឹងបង្រៀនគេបង្រៀនឯងអញ្ចឹងទៅមានអ្នកជ្រះថ្លាច្រើនចូលទៅបួសពីគាត់កូនអ្នកស្រុកណាអ្នកណាដែលចង់សិក្សារៀនសូត្រពីគំនិតទស្សនៈចូលទៅរៀនពីគាត់នៅក្នុងសម័យហ្នឹងមានព្រាហ្មណ៍ពីរនាក់ឈ្មោះឧបទេសៈនិងកោលិតៈឧបទេសៈនិងកោលិតៈហ្នឹងគឺភាសារីបុត្ររមូកលៀនហ្នឹងហើយដែលលោកមិនទាន់បួសណាពីដើមឈ្មោះលោកនោះឧបទេសៈនិងកោលិតៈឧបទេសៈហ្នឹងគឺភាសារិបុត្រខ្ញុំដែរលើឈ្មោះនេះភាសារិបុត្រដែរថាអក្យសាវៈស្ដាំណាហើយនឹងប្រមុខកលៀននេះដើម្បីល្បាញខាងក្រិតសាវៈឆ្វេងរបស់ព្រះហ្នឹងទាំងពីររូបហ្នឹងគាត់ជាកូនសិទ្ធិពីដើមឡើយគាត់ប្រើជីវិតរបស់គាត់បែបកំសាន្តពួកកូនសិទ្ធិហ្នឹងគាត់ដើរមើលបាំមើលតន្ត្រីដើរអីយ៉ាងដើរលេងដើរអីហ្នឹងទៅជីវិតរបស់គាត់សប្បាយបែបយុវជនប៉ុន្តែហេតុថាគាត់សន្ធ្លាប់សន្សំសេចក្តីល្អមកច្រើនហ្នឹងដល់ពេលយ៉ាងថ្ងៃមួយគាត់ទៅអង្គុយមើលគេរាំទៅមើលអង្គុយតន្ត្រីមើលគេរាប់ដូចយើងចូលមើលកុនចូលមើលអីចឹងណាដល់ពេលមើលទៅគាត់នឿយណាយគាត់ធុញគាត់ថាតរ៉ែលតរ៉ែលមួយថ្ងៃម្ដងដឹងស្អីតរ៉ែលតរ៉ែលក៏មេគ្នាទុកណាត់គ្នាដាក់កតិកាគ្នាថាថ្ងៃក្រោយបើសិនថាអ្នកឯងនឹងទៅឃើញគ្រូអាចារ្យណាទៅជួបអ្នកបួសសាមណៈព្រាហ្មណ៍ណាដែលគេ
ស្គាល់វិធីក្នុងការដោះទុកបានណាជួយប្រាប់យើងផងសន្យានឹងគ្នាមិត្តសម្លាញ់ពីអ្នកគាត់សន្យាគ្នាថាបើថ្ងៃណាមួយទៅជួបគ្រូណាអ្នកប្រាជ្ញឯណាដែលគេមានវិធីសាស្ត្រក្នុងការដោះទុកកុំឲ្យវាដដែលដដែលវិញនេះរោគវិធីយ៉ាងម៉េចឲ្យវាបានសុខជាងនឹងណាជួយប្រាប់ផងប៉ុន្តែក្នុងឋានៈដែលគាត់មិនទាន់បានជួបគ្រូនឹងគាត់បានទៅរៀនសូត្រនៅក្នុងសំណាក់សាញ់ជ័យមីនេះដែលស្មាបានលើកឡើងណាដល់ពេលទៅរៀនសូត្រជាមួយសាញ់ជ័យទៅរៀនទៅចេះអស់លីងពួកសាញ់ជ័យនឹងគាត់ទៅធុញជន់ហ្នឹងការចេញពីការគិតត្រិះរិះបែបលទ្ធិហ្នឹងគាត់មានអីពិសេសដល់ពេលពីរនាក់នឹងគាត់ឆ្លៀសគាត់រៀនទៅចេះដូចតែគ្នាទៅដល់ពេលចេះអស់ដូចតែគ្នាវាមិនដឹងរៀនអីដល់ពេលមិនដឹងរៀនអីចេះតែចាំទុកចាំចិត្តទុកណាថ្ងៃណាមានសមណៈព្រាមមានណាមួយយល់ដឹងចេះដឹងឬត្រាស់ដឹងអីអញទៅរៀនកន្លែងហ្នឹងហើយចិត្តរបស់គាត់គឺអញ្ចឹងគាត់ទៅគាត់ទៅក្នុងសំណាក់ហ្នឹងគឺព្រោះដើម្បីចង់រៀនសូត្រមិនមែនទៅព្រោះជាប់អីទេដល់ពេលប្រសានពុទ្ធបានត្រាស់ដើម្បីប្រពុទ្ធបានត្រាស់ថ្ងៃមួយព្រះថេរៈម្អងភិក្ខុម្អងដែលជាព្រះអរហន្តណាលោកនិមន្តទៅបិណ្ឌបាតនៅក្រុងរាជគ្រឹះព្រះអសជិតថេរហ្នឹងឈ្មោះលោកអសជិដល់ពេលលោកទៅបិណ្ឌបាតទៅប្រសារីបុត្រគាត់ឃើញរៀបរយនោះលោកសង្រួមអីយ៉ាងទៅមើលអាការៈទៅគាត់ជាមនុស្សចេះដឹងគាត់មើលទៅគាត់ចេះតែគិតណាថាប្រហែលជាសមណៈនឹងមានអីខ្លឹមក្នុងហ្នឹងហើយតែមើលមានចំណេះដឹងណាខ្លឹមអីយ៉ាងណាស្គាល់វិធីរំដោះទុក្ខដល់ពេលអញ្ចឹងក៏ចូលទៅរកលោកសួរនាំពីធម៌ពីអាទៅលោកសំដែងប្រាប់ខ្លះអំពីមេរៀនរបស់ព្រះកៅសដីជ្រះថ្លាពុទ្ធបបួលមិត្តភក្តិរបស់ខ្លួនមកកលៀននឹងចូលទៅកាន់សំណាក់ព្រះពុទ្ធហើយក៏បួសទៅអ្នកទាំងពីរហ្នឹងដល់ពេលមិនយូរប្រហែលក៏បានទៅជាអ្នកត្រាស់ដឹងប៉ិនមុននឹងគាត់ទៅខ្ញុំនិយាយខាងដើមតិចមុននឹងគាត់ទៅណាគាត់នឹកឃើញគុណគ្រូយ៉ាងហោចណាស់គាត់នឹកឃើញដល់សញ្ជ័យដែលជាគ្រូដែរគាត់បានទៅបបួលសញ្ជ័យហ្នឹងថាឥឡូវទៅលោកគ្រូទៅជាមួយខ្ញុំទៅពុទ្ធបានត្រាស់ដឹងហើយយើងនៅទៅអីទៀតខំប្រឹងស្វែងរកចំណេះវិជ្ជាអីទៀតបើមិនបានទៅណាផងនិយាយក្នុងន័យហ្នឹងណាឥឡូវពុទ្ធត្រាស់ដឹងហើយទៅជាមួយខ្ញុំទៅគាត់បបួលអញ្ចឹងប៉ិនគ្រូណាខ្ញុំគ្រូសញ្ជ័យនេះគាត់ធ្លាប់តែល្បីគាត់ធ្លាប់តែមានកូនសិស្សច្រើនអីច្រើនអញ្ចឹងហើយគេស្គាល់ដឹងឮថាជាស្អីអញ្ចឹងគាត់ធ្លាប់វាជាប់ហ្នឹងដល់ពេលគេបបួលទៅកន្លែងព្រះគាត់វាមិនទៅគាត់ថាបើយើងទៅសញ្ជ័យណាគាត់និយាយថាបើយើងចូលទៅរកព្រះទៅសិក្សាកន្លែងព្រះអង្គហើយដាក់ខ្លួនទៅជាកូនសិស្សអីអញ្ចឹងទៅវាមើលទៅខ្លួនឯងទៅដូចជាផ្ដិលដាក់អំពីងទឹកខ្ញុំយល់ទេវាដូចយកផ្ដិលបតក់ដាក់អំពីងទឹកអញ្ចឹងពីដើមឡើយណាក៏គេមកផឹកទឹកផ្ដិលហ្នឹងដល់ពេលឯងនឹងវាដូចជាកលែងបបាត់សេចក្តីស្រេកឃ្លានរបស់មនុស្សទូទៅហើយណាក៏គោរពណាក៏បូជាណាក៏ឲ្យលំទោនណាក៏មកយកជាទីពឹងដល់ពេលទៅរៀនក្នុងសំណាក់ប្រពន្ធវាទៅជាកូនសិស្សព្រះអញ្ចឹងដូចមិនខ្មិចកើតមាននេះគាត់ថាគាត់គិតថាខ្លួនគាត់ដូចផ្ដិលយកទៅបងពីងទឹកដាក់ទៅផ្លុំបាត់សូន្យអញ្ចឹងណាប្រពន្ធដូចពីងទឹកឯងដូចផ្ដិលទឹកដាក់ទៅគ្មានណាគេឃើញផ្ដាល់ទេឃើញតែពីងគាត់ហ្នឹងវាកើតមានអ្នកអញ្ចឹងដល់ពេលកើតមានអ្នកអញ្ចឹងគាត់និយាយថាគាត់សួរថាតើប្រពន្ធហ្នឹងប្រុសណាប្រុសជន់ដូចម្ដេចបងប្រុសជន់ទូទៅហ្នឹងប្រុសជន់ដែលល្ងងខ្លៅហ្នឹងឲ្យវាចេះដឹងឡើងណាហើយគាត់ក៏សួរទៅកូនសិស្សរបស់គាត់ថានៅលើលោកហ្នឹងតើមនុស្សល្ងងហើយមនុស្សឆ្លាតហ្នឹងណាច្រើនជាងប្រសារិទ្ធបុត្រហ្នឹងក៏ប្រាប់ថាមនុស្សល្ងងនោះវាច្រើនអ្នកចេះដឹងអ្នកមានប្រាជ្ញាហ្នឹងវាតិចទេអាចារ្យដល់ពេលអញ្ចឹងគាត់ថាអះបើអ្នកល្ងងវាច្រើនយើងនៅប្រោសអ្នកល្ងងពួកណាឆ្លាតឆ្លាតឆ្លៀសហ្នឹងទៅរកព្រះទៅគាត់ដូចកើតមានអ្នកអញ្ចឹងអ្វីដែលអាត្មាខំលើកឡើងហ្នឹងណាឲ្យដែលជារឿងរ៉ាវ
ខ្លីឲ្យញោមបានស្ដាប់នឹងចង់និយាយអញ្ចេះចង់និយាយថាបើទោះបីសញ្ជ័យនឹងគាត់ជាគ្រូល្បីល្បាញពីមុនហើយភាសារិទ្ធបុត្រប្រមុខកលៀននឹងចូលទៅរៀនជាកូនសិស្សក្រោយក៏ដោយប៉ុន្តែសញ្ជ័យនឹងគាត់មិនមែនជាបណ្ឌិតទេអាភាពចេះចាំភាពវៃឆ្លាតឬថាស្នាដៃដែលគាត់បានធ្វើទៅទាំងប្រមាណភាពល្បីល្បាញមានឈ្មោះជាគ្រូជាអាចារ្យគេនឹងមិនមែនជាបណ្ឌិតទេមិនមែនភាពជាបណ្ឌិតទេផ្ទុយមកវិញប្រសាទរិទ្ធបុត្រប្រមុខកលៀននេះដែលលោកជាកូនសិស្សសោះនឹងចេះបែងចែកពីខុសពីត្រូវនេះដឹងថាណាល្អដឹងថាណាមិនល្អនឹងបានហៅថាបណ្ឌិតការបែងចែកអញ្ចឹងណាខ្ញុំថានេះគួរនេះមិនគួរនេះមានប្រយោជន៍នេះមិនមានប្រយោជន៍អាណាមានប្រយោជន៍យើងគួររត់ទៅរកអាណាមានប្រយោជន៍ទេឬយើងរលាស់ចោលអាណាដែលចាំបាញ់ផុតយើងត្រូវធ្វើហ្នឹងដែរអាណាដែលមិនចាំបាញ់យើងទុកក្រោយអ្វីណាដែលជាកុសលយើងសមវាទៅអ្វីណាដែលមិនជាកុសលទេកុំធ្វើរឿងទាំងអស់ណាដែលធ្វើទៅការក្តៅដល់គេអាហ្នឹងត្រូវជៀសអាណាធ្វើទៅកើតភាពសោកសៅស្នាមញញឹមដល់គេនឹងចាំធ្វើហើយខ្លួនឯងនឹងមានចិត្តពេញចិត្តទៅក្នុងរឿងហ្នឹងផងប៉ុណ្ណឹងបានហៅថាបណ្ឌិតដល់ពេលអញ្ចឹងណាបើយើងយកពាក្យថាបណ្ឌិតដែលជាភាសាបាលីមានក្នុងពុទ្ធដីកាហើយយកមកប្រើជាភាសាខ្មែរឲ្យនិយមន័យឲ្យត្រូវទៅតាមពាក្យថាបណ្ឌិតហ្នឹងដូចដែលថ្មបានពោលអញ្ចឹងបុគ្គលណាដែលមិនបានរៀនសូត្រច្រើនមិនជាល្បីល្បាញមិនជាឆ្លៀវឆ្លៀកអីទេមិនជាមានវោហាសាសជាគ្រូអាចារ្យចេញពីសាលាណាប៉ុន្តែគេមានប្រាជ្ញាល្មមចេះបែងចែកថានេះបន់នេះបាបនេះកុសលនេះអកុសលនេះធ្វើទៅក្តៅគេនេះធ្វើទៅបានប្រយោជន៍ដល់គេនេះធ្វើទៅនាំទុកដល់គេនេះធ្វើទៅនាំសក់ដល់គេនេះគួរនេះមិនគួរនេះគួរធ្វើមុននេះគួរធ្វើក្រោយនេះមានប្រយោជន៍នេះមិនមានប្រយោជន៍នេះចាំបាច់នេះមិនទាន់ចាំបាច់អ្នកដែលមានប្រាជ្ញាប៉ុណ្ណឹងខ្ញុំបើទោះបីគេនឹងក្មេងក៏ដោយចាស់ក៏ដោយនៅក្នុងសាលាណាក៏ដោយអ្នកស្រែអ្នកចំការនៅកណ្ដាលវាលណាក៏ដោយកំពុងធ្វើអីក៏ដោយជាជនជាតិអីជាសាសន៍ដីក៏ដោយប៉ុណ្ណឹងហៅថាបណ្ឌិតបានប៉ុណ្ណឹងខ្ញុំនៅក្នុងពុទ្ធសាសនាប៉ុណ្ណឹងហៅថាបណ្ឌិតបានអញ្ចឹងអាត្មាគ្រាន់តែឆ្លើយតបទៅញោមអ្នកសួរអញ្ចេះហើយញោមបានដឹងថាបើទោះបីជាយើងចូលទៅរៀនក្នុងសំណាក់ណានាជាគ្រូនឹងសិស្សជាប់សម្ព័ន្ធភាពនឹងគ្នាដោយឈ្មោះថាជាគ្រូនឹងសិស្សក៏ដោយប៉ុន្តែអាភាពជាបណ្ឌិតនេះណាវាមិនមែនថាត្រូវតែកើតឡើងគ្រប់មនុស្សទេបើថាគ្រូនឹងបណ្ឌិតកូនសិស្សត្រូវតែបណ្ឌិតបើគ្រូនឹងពៀលកូនសិស្សនឹងត្រូវតែពៀលមិនអញ្ចឹងទេមិនអញ្ចឹងទេព្រោះបើទោះបីយើងចូលទៅរៀនជាមួយគ្រូណាគ្រូនោះចេះចាំច្រើនវោហារច្រើនប៉ុន្តែធាតុពិតលក្ខណៈពិតរបស់គ្រូវាអត់ពេញចិត្តដីល្អទេផងវាត្រង់តែវាឆ្លៀសវាត្រង់តែចាំណាមិនហៅថាបណ្ឌិតទេផ្ទុយទៅវិញកូនសិស្សនឹងមិនឆ្លៀសមិនចាំមិនមានវោហារស្អាតច្រើនមិនប៉ាកែគិតអីទេប៉ុន្តែជាជំនួសល្អអាហ្នឹងហៅថាបណ្ឌិតបានអញ្ចឹងបានជាថាពាក្យដែលគេលើកឡើងថាហេតុនេះបានជាសាស្ត្រាល្ងងឲ្យកូនសិស្សឆ្លាតជួនកាលទៅកូនសិស្សល្ងងសាស្ត្រាឆ្លាតណាមកអាពីភាពជាបណ្ឌិតហ្នឹងវាមិនជាប់ដោយភាពជាគ្រូនឹងសិស្សទេមិនមែនថាឲ្យតែឈ្មោះថាជាគ្រូត្រូវតែជាបណ្ឌិតកូនសិស្សត្រូវតែជាពៀលក៏មិនអញ្ចឹងដែរមិនមែនថាឲ្យតែឈ្មោះកូនសិស្សត្រូវតែជាបណ្ឌិតគ្រូទៅជាពៀលក៏មិនអញ្ចឹងដែរព្រោះអាជាតិជាបណ្ឌិតហ្នឹងវាជាប់ពីកណើតមកផងយល់ទេវាជាប់ដោយកណើតមកផងអាត្មាឧបមាស្ដាប់ឧបមានេះឧបមាថាដូចក្លំច័ន្ទខ្ញុំអាក្លំច័ន្ទណាអាក្លំច័ន្ទដែរវាក្អោបក្លំច័ន្ទក្លំគឺស្នានោះបើយើងកាប់វាយកទៅហាលថ្ងៃហាលខ្យល់ហាលទៀងប៉ុណ្ណាក៏ដោយរូបរាងវាមិនអទេវាស្្វិតវាស្ពូនមើលទៅមិនស្រស់បំប្រោងទេប៉ុន្តែជាតិជាក្លំច័ន្ទជាតិជាក្លំគ្រឹះស្នានោះគឺមិនចោលក្លិននេះមិនចោលក្លិនក្អោបទេ
បើទោះបីវាស្វិតវារួញវាក្រៀមកញ្ញងហាលខ្យល់ហាលភ្លៀងប្រើប្រាស់រយៈពេលយូរប៉ុណ្ណាដែលជាតិជាក្លិនចាន់ហ្នឹងគឺវាមិនចោលអាក្លិនអូបទេដូចគ្នាបុគ្គលដែលមានជាតិជាបណ្ឌិតណាបើទោះបីជាបានរៀនសូត្រច្រើនមិនរៀនសូត្រច្រើនក្បាលនឹងឆ្លៀសឬមិនឆ្លៀសនៅក្នុងស្ថានណាភូមិឋានណាគេតម្កល់លង្កើឬមិនកល់លង្កើដែរប៉ុន្តែជាតិជាមនុស្សដែលស្រឡាញ់សេចក្តីល្អហ្នឹងគឺវាមានក្នុងជាតិក្នុងសណ្ដានរបស់គេពីកំណើតវាបូកផ្សំនឹងការសេពគប់សប្បុរសក្នុងបច្ចុប្បន្នការស្ដាប់ធម៌មទេសនាដោយឧបាយត្រឹមត្រូវការគិតត្រិះរិះពិចារណាឲ្យយ៉ាងបន្ថែមទៀតផងទៅវារឹតតែធ្វើឲ្យគេនឹងអាភិជាបណ្ឌិតរបស់គេនឹងវារិចស្គុះស្គីឡើងឧបមាដូចក្លឹមច័ន្ទដែលវាក្អោផងវានៅស្រស់ផងវាមានផ្កាមានអីយ៉ាងហ្នឹងណារូបវាក៏បានក្លិនវាក៏បានរសជាតិវាក៏បានវាសមនឹងក្លិនក្អោផងទៅមើលទៅវារត់តែស្រស់អំប្រងដូចគ្នាបើសិនបើបុគ្គលនឹងមានជាតិជាបណ្ឌិតនឹងមកពីកណ្ដាលផងរៀនសូត្រក៏ច្រើនវឹកហាត់ក៏ច្រើនបើវិញសក្តីល្អបានច្រើនភាពឆ្លៀវឆ្លៀសក៏វាមានល្បីល្បាញអញ្ចឹងទៅមើលទៅវាស្រស់បំប្រងប៉ុន្តែអ្វីដែលជាសំខាន់របស់បណ្ឌិតនឹងគឺជាតិជាមនុស្សល្អឲ្យតែគេនឹងមានប្រាជ្ញាល្មមបែងចែកពីខុសពីត្រូវទៅគឺប៉ុណ្ណឹងឯងបណ្ឌិតបណ្ឌិតណាខ្ញុំបណ្ឌិតនឹងគឺប៉ុណ្ណឹងអ្នកក្រៅពីនឹងមិនហៅបណ្ឌិតទេអាចថានឹងចាំអាចថានឹងឆ្លៀសអាចថានឹងបកកែយល់បកកែគិតបកកែត្រិះរិះខួរក្បាលលាលឿនប៉ុន្តែមិនហៅថាបណ្ឌិតទេជាតិជាបណ្ឌិតបានលុះតែអាត្មានិយាយទៅទីមកជាតិជាបណ្ឌិតបានលុះតែបុគ្គលនឹងមានសារជាតិជាមនុស្សដែលស្រឡាញ់ស្តីល្អមកផងហើយមានប្រាជ្ញាល្មមក្នុងការបែងចែកថាខុសថាត្រូវយ៉ាងម៉េចនេះកុសលនេះអកុសលប៉ុណ្ណឹងហៅថាបណ្ឌិតបានណាមិនជាជ្រៅប្រមាណទេបណ្ឌិតនឹងមិនជាវិសេសវិសាលទេប្រមាណទេញោមអ្នកស្ដាប់ធម៌អាចជាបណ្ឌិតបានឲ្យតែញោមនឹងមានលក្ខណៈប៉ុណ្ណឹងស្រឡាញ់សេចក្តីល្អចេះអៀនចេះខ្មាស់នឹងទង្វើអាក្រក់ទង្វើអកុសលហើយមានប្រាជ្ញាចេះបែងចែកពីខុសពីត្រូវមានប្រកបដោយហេតុផលប៉ុណ្ណឹងហៅថាបណ្ឌិតបានហើយឯណានាដែលគ្រាន់តែចាំគ្រាន់តែឆ្លៀសគ្រាន់តែមានបដិភាណូវោហាសັບប៉ុន្តែអត់ស្រឡាញ់ស្ដីល្អអត់ស្អប់អំពើជីជន់កេងប្រវាញ់គៀបសង្កត់ជនតីផងកិច្ចការងារប្រចាំថ្ងៃហ្នឹងកេងប្រវាញ់ជីជន់លើខ្នងគេសោះរស់នៅក្នុងពួកកណៈហ្នឹងកេងប្រវាញ់ជក់ឈាមលើកូនក្រុមរបស់ខ្លួនណាប៉ុន្តែចេះតែវ៉ាវវ៉ាវវ៉ាវអញ្ចឹងទៅមិនហៅថាបណ្ឌិតទេអាភិបឆ្លៀសវៃរបស់គេហ្នឹងមិនហៅថាបណ្ឌិតទេពីសារបាលីលោកហៅថាមេធាវីបានបរិភានអីយ៉ាងណាប៉ុន្តែបណ្ឌិតដែលហៅថាបណ្ឌិតបានណាលោកតាមានជាតិជាមនុស្សល្អសិនมันអាចកេងប្រវាញ់គេបានទេតើតើរកឃើញថាកេងប្រវាញ់ជក់លើនរណាមួយហើយនោះអានោះមិនជាបណ្ឌិតទេខ្ញុំស្ដាប់ឲ្យបានណានៅក្នុងពុទ្ធសាសនាគឺលោកនិយាយបណ្ឌិតក្នុងន័យបែបហ្នឹងតែខ្មែរយើងវាត្រឡប់ត្រឡំច្រើនស្មាបើកចង្ហាន់តិចញោមអ្នកចូលរួមមើលប្រហែលអ្នកហ្នឹងញោមអាចសួរនាំបានញោមអាចសួរនាំអ្វីដែលអាត្មាលើកឡើងណាឬផ្សេងពីហ្នឹងក៏បានដែរវាមានប្រយោជន៍អាត្មាបានលើកឡើងអំពីពាក្យខ្មែរយើងបីថាភាពចេះចាំផ្សេងអាភាពវ័យឆ្លៀសផ្សេងភាពវ័យឆ្លៀសមិនដិតទេភាពជាបណ្ឌិតផ្សេងញោមអាចសួរនាំបានមកបើកចង្ហាន់
អូមិញមានឃើញដឹកគុណអង្គណាទេនេះសាមណេរមកពិភពហ្នឹងខ្ញុំចង់អង្គណាថាឲ្យឡាយជាមួយលោកចាស់បងដែលលោកនិយាយពីរឿងការស្រោចទឹកថាវាមិនមាននៅក្នុងពុទ្ធិកាណាកណ្ដាចង់ឡាយចែកមួយលោកនឹងដែរតាប៉ុន្តែដោយសាររោគសភើមើលទាន់បានចង់រោគឯកសារមកបញ្ជាក់ឲ្យបានច្រើនតិចប៉ុន្តែនៅមកជនបទសភើទុកចោលនៅឯភ្នំពេញដល់វាអត់មានអីមើលមិនដឹងបានអីទៅនិយាយចាំមើលមានពេលវេលាចាំបបួលលោកអង្គនឹងចែកមានតិចរឿងស្រោចទឹកហ្នឹងណាគ្រឿងស្រោចទឹកហ្នឹងស្រោចទឹកប្រោះទឹកនេះមានសម្ដែងពិតប្រកបបើនៅក្នុងវិន័យលោកនិយាយអំពីទឹកមុនក្នុងវិន័យបើនៅខ្ញុំកណាវាអត់បានមើលបាលីកន្លែងហ្នឹងវាមិនចាំបាលីកន្លែងហ្នឹងពួកវាយូរហើយចង់រកសភើមកមើលសារថ្មីហើយកត់ទុករកឯកសារគេលោកបញ្ជាក់ឲ្យលោកស្ដាប់នៅក្នុងវិន័យលោកនិយាយអំពីទឹកមុនលោកថាប្រសិនបើកុហកពួកអ្នកស្រុកគេបានប្រើពាក្យថាដេកគុណលោកម្ចាស់ចូលធ្វើបារិទ្ធអញ្ចឹងណាចូលធ្វើបារិទ្ធឬទឹកមុននេះចូលធ្វើនឹងទឹកមុនឬបារិទ្ធហ្នឹងគឺពិខុសាមណេរត្រូវធ្វើទេតែបើគេគាត់នឹងនិយាយថាខ្ញុំកណាត្រូវការដោយបារិទ្ធមានន័យថាគេអរតនីឲ្យយើងសូត្រព្រះបារិទ្ធធម៌របស់ព្រះណាគឺសូត្រទៅតែបើគេពោលថាចូលធ្វើទឹកមុនអាហ្នឹងមិនត្រូវធ្វើទឹកមុននេះហ្នឹងបើកន្លែងបើនៅក្នុងប្រសូតលោកនិយាយអំពីរឿងដែលឆានវិជាអស់នោះលោកនិយាយពីរឯងការប្រសិទ្ធិពរជ័យប្រុសព្រំឯនឹងដែរចាំមើលមានពេលវេលាចាំរកហេតុផលទៅញ៉ៃតិចបើតាមខ្ញុំកណាគិតណាបើទោះជាប្រសាមពុទ្ធសំដែងឬមិនបានសំដែងដោយចំច្បាស់លាស់នៅកន្លែងណាក៏ដោយប៉ុន្តែយើងគិតដោយហេតុដោយផលណាតើផលចំណេញអ្វីខ្លះដែលកើតចេញពីការប្រុសព្រំទឹកមុនហើយនឹងផលវិបត្តិអ្វីខ្លះដែលកើតចេញពីការប្រោះទឹកមុនប្រសិទ្ធិពរជ័យនេះសម្រាប់ខ្មែរយើងនេះខ្ញុំតាមប្រវត្តិណាស្មានមិនបានរៀនច្រើនអីបានបានសរសើរច្រើននេះពីប្រវត្តិសាស្ត្រហ្នឹងគ្រាន់តែធ្លាប់បានអានខ្លះពីប្រវត្តិដូនតារបស់ខ្មែរយើងខ្មែរយើងទទួលយកលទ្ធិព្រហ្មញ្ញសាសនាមុនពុទ្ធសាសនាព្រហ្មញ្ញហ្នឹងមកយូរហើយមិនដឹងពីណាឲ្យប្រកបទេពីសតវត្សទីប្រមាណមកព្រហ្មញ្ញសាសនានឹងចូលមកយូរហើយខាងក្រោយមកពុទ្ធសាសនាបែបមហាយានពុទ្ធសាសនាបែបមហាយាននឹងចង់និយាយថាជាលក្ខណៈពុទ្ធសាសនាត្រូវតាមពុទ្ធដីកាខុសខ្លះពុទ្ធសាសនាបែបមហាយាននឹងមានន័យថាគឺក្រុមអ្នកបួសក្រោយក្រោយនឹងដែលនឹកឃើញពេញចិត្តបដិបត្តិកន្លែងណាក៏បដិបត្តិកន្លែងនឹងកន្លែងណាពេញចិត្តព្រះទេឃើញថាតឹងពេកក៏វត្តចោលអញ្ចឹងខ្ញុំក្រុមគេនឹងគេហៅថាក្រុមមហាយាននឹងនិយាយយ៉ាងខ្លីមកខ្ញុំបាក់យល់មេរៀនរបស់ព្រះពុទ្ធមានតែមួយទេព្រះអង្គសម្ដែងមកវិន័យមានប្រមាណអីមានប្រមាណហ្នឹងគឺថាអរិយមគ្គប្រកបដោយអង្គ8មិចអរិយស្អីស្អីហ្នឹងគឺវិន័យមានប្រមាណវិខុគួរប្រតិបត្តិនឹងមិនស័កខាបត3ដេយ៉ាងមិចយ៉ាងមិចហ្នឹងគឺតែមួយទេតាមមកផ្ទាំងទេតែមួយទេអត់មានពីរទេប៉ុន្តែមានក្រុមពួកខ្លះហ្នឹងអត់ពេញចិត្តឃើញថាកន្លែងនេះតឹងហើយដូចមិនចង់ហើយក៏មិនធ្វើទៅកន្លែងណាឃើញថាអស់ល្មមបានប្រយោជន៍ធូរឬក៏ធ្វើទៅក្រុមអស់ហ្នឹងដែលមិនទទួលស្គាល់ពុទ្ធិកាទាំងស្រុងហៅថាមហាយានអញ្ចឹងណាញោមដល់ពេលភិក្ខុសាមណេរណាដែលបដិញ្ញាបដិបត្តិទ
ៅតាមមេរៀនរបស់ព្រះសម្ពុទ្ធពិតពិតបើទោះជាធ្វើបានឬមិនបានក៏ដោយប៉ុន្តែទទួលស្គាល់ថានឹងជាសិក្ខាបទរបស់ភិក្ខុសាមណេរក្រុមលោកអ្នកទាំងអស់នឹងគេហៅថានិកាយថេរវាទអញ្ចឹងយកខបដិបត្តិទៅតាមមេរៀនរបស់ព្រះសម្ពុទ្ធពិតពិតដែលប្រធេរៈផ្សេងផ្សេងពីមុនហ្នឹងបានចម្រុះបានបន្តបន្តនេះមកថាថេរវាទថេរវាទពឹងប្រែទៅថាសម្ដីរបស់ប្រធេរៈចង់និយាយថាប្រធេរៈដែលធ្វើការសន្ធិជំនាញណាដល់ពេលនៅក្នុងប្រទេសខ្មែរយើងដំបូងវាព្រំអាញ់ខាងក្រោយមកវាមហាយានចូលមកមហាយានចូលមកហ្នឹងក៏មិនទាន់បាត់ព្រំអាញ់ហ្នឹងដែរព្រំអាញ់នៅតែព្រំអាញ់ចឹងខាងក្រោយទៀតពុទ្ធសាសនាថេរវាទនេះគឺបែបសពថ្ងៃនេះបែបសពថ្ងៃនេះចូលមកថែមទៀតដល់ពេលយើងស្រុកយើងវា3នេះខ្ញុំបើរាប់ឲ្យល្អិតទៅវា4ពីដើមមកខ្មែរយើងប្រកាន់លទ្ធិតាមតែនឹកឃើញចង់និយាយចឹងណាពេលណាមានភ័យមានព្រួយទៅនឹកឃើញរកកន្លែងណាមានទីពឹងសុភ័ក្រដុំថ្មបន្តិចសុភ័ក្រអ្នកតាតិចបនស្រនអីចឹងណាគ្រប់ខ្មោចដូនតាតិចអីតិចហ្នឹងក៏ជាលទ្ធិមកផ្នែកដែលមានមូលព្រំមាញ់ទៀតដល់ពេលព្រំមាញ់ហ្នឹងមកតាមហ៊ុនទៀនដល់មកតាមណាមដល់ទេមកមួយខ្សែទៀតវាមានសិវៈមាននារាយមានវិស្ណុចូលមកឲ្យខ្មែរយើងសុភ័ក្រមកជន់ទៀតសុភ័ក្រដុំថ្មខ្មែរផងសុភ័ក្រដុំថ្មឥណ្ឌាផងខ្ញុំស្ដាប់តោះណាពីដូនពីតាអើយមកខ្មែរយើងរស់នៅពីដើមហ្នឹងគាត់វាមិនទាន់មានព្រំមាញ់ទេគឺគាត់គោរពតាមមកឃើញរបស់គាត់ពេលណាគាត់ផិតគាត់ភ័យគាត់ខ្លាចគាត់ចង់បានអីទៅគាត់ចាប់តាមតែនឹកឃើញអញ្ចឹងណាពឹងដើមឈើបន្តិចពឹងដុំថ្មបន្តិចពឹងអីបន្តិចបន្តិចអញ្ចឹងមកវាកើតទៅជាលទ្ធិមួយកើតទៅជាគំនិតមួយបដិបត្តិតតគ្នាមកកើតជាវប្បធម៌កើតជាប្រពៃណីមិនវប្បធម៌ទេដល់ពេលព្រំមាញ់នឹងវាចូលវាបន្ថែមព្រះព្រំមាញ់នឹងមកកភ្លុកទៀតសិវៈណារាយវិស្ណុព្រំស្អីស្អីខ្នាអានោះខ្មែរយើងក៏ចាប់ដើមសុភ័ក្រអានោះមកក្រុមទៀតដល់ពេលខាងក្រោយនេះពុទ្ធសាសនាមហាយាននឹងចូលមករហូតដល់មកដល់ឡូវនឹងគឺថេរវាទចូលមកខ្មែរយើងមិនគ្រប់គ្នាទេខ្ញុំមកទល់សពថ្ងៃនេះណាភិកច្រើនទេផងទាំងមនុស្សចាស់ទាំងយុវជនមេងសិស្សសាលាហ្នឹងពួកគេមិនបានយល់អំពីមេរៀនរបស់ប្រពុទ្ធហ្នឹងតើប្រពុទ្ធនិយាយបង្រៀនយ៉ាងម៉េចទេបើនិយាយទៅក្នុងមេរៀនរបស់ព្រះសម្ពុទ្ធខ្ញុំអាត្មាលើកតែ3 4ចំណុចទេឲ្យញោមបានមើលបងនិយាយថាខ្លួនទីពឹងខ្លួនអាខ្លួនទីពឹងខ្លួននេះណាមិននិយាយឲ្យជ្រៅទេបើនិយាយរយៈនិយាយសួរស្ដាប់ចង់និយាយថារាល់ផលល្អរាល់ផលអាក្រក់ដែលវាកើតឡើងមកចំពោះយើងហ្នឹងគឺវាមិនទៅណាឆ្ងាយអំពីយើងទេគឺចង់និយាយថាវាមិនមែនកើតចេញពីប្រភពផ្សេងក្រៅពីយើងទេញោមសាកគិតមើលញោមសាកគិតមើលគ្រប់តារឿងស្អីដែលញោមជួបប្រទះក្នុងបច្ចុប្បន្នហ្នឹងញោមដែលវាមកក្នុងដែលញោមជួបប្រទះដែលញោមទទួលក្នុងបច្ចុប្បន្នហ្នឹងមិនថាល្អមិនថាអាក្រក់គ្រប់តារឿងគឺថាវាមិនឆ្ងាយវាមិនទៅវាមិនមានប្រភពឆ្ងាយអំពីខ្លួនឯងនោះទេឧទាហរណ៍ថាលើកជាកតិរួមមួយថាទឹកស្រុកយើងមានបញ្ហាបរទេសក៏ចេះតែមានគេជួយយកទឹកយកដីបើយើងបន្តលេងនេះខ្ញុំបើយើងបន្តលេងយើងមើលឆ្ងាយយ៉ាងឯងថាមកអំពីសាសគេនោះវាអាក្រក់វានៅក្បែរយើងនោះវាចេះតែមានយើងសៀមក្តីយួនក្តីនោះគឺថាវាខូខើនៅខ្មែរយើងនោះស្លូតមិនចង់មានអាណាប៉ុន្តែវាចេះតែមានអាហ្នឹងយើងមើល
យើងមើលពីចម្ងាយយើងឃើញថាមកពីគេមែនភាពអយុត្តិធម៌នឹងខ្ញុំមិនដែរចង់បៀតបៀនណាណាសោះវារោគទៅរឿងខ្ញុំណារោគស៊ីតាំងកមុកតពវិារោគអយុត្តិធម៌កមុកតពវិាបាត់ទឹកបាត់ដីកមុកតពវិាយើងបន្ទោសគេយើងបន្ទោសមកពីនេះពីនោះបើយើងមើលកន្លែងហ្នឹងទៅខ្ញុំហាក់ដូចជាប្រសាមពុទ្ធសម្ដែងខុសថៃព្រះអង្គថាខ្លួនទីពឹងខ្លួនអ្វីៗគ្រប់យ៉ាងហ្នឹងគឺមកពីយើងចុះចុះរឿងខ្លះហ្នឹងខ្ញុំមិនខ្ញុំមិនធ្វើអីផងមិនក៏មកក៏មិនមកពីខ្ញុំមកពីគេហ្នឹងតាមពិតទៅមែនទេបើខ្ញុំគិតអីល្អិតជាងហ្នឹងទៅគឺមកពីយើងគេថាល្ងងជាប្រភពនៃបញ្ហាបើសិនបើពូជសាសយើងវិចេះវិដឹងវិឆ្លាតវិឆ្លៀសវាមានប្រាជ្ញាចេះចាត់ចែងប្រទេសរបស់ខ្លួនហ្នឹងវាគ្មានអ្នកណាគេធ្វើអីយើងកើតទេប៉ុន្តែដោយសារយើងវាល្ងងហ្នឹងបានជាហេតុបណ្ដាលឲ្យបញ្ហាហ្នឹងវារៀលចូលបើសិនតែយើងមិនបានអាភាពល្ងងរបស់ខ្លួនពួកនោះវាមិនកើតបានទេបើមើលឲ្យវែងឆ្ងាយទៅសរុបទៅសរុបមកថាគ្រប់យ៉ាងគឺមកតែពីយើងហ្នឹងហើយរាល់ផលដែលត្រូវបានមកណាមិនថាល្អមិនថាអាក្រក់ប្រភពរបស់វាមិនដែលឆ្ងាយពីយើងទេមិនឆ្ងាយពីយើងទេគឺនិយាយយ៉ាងខ្លីថាមិនផ្សេងអីអំពីយើងនឹងទេគ្រាន់តែថាមានរឿងខ្លះវាល្អិតវាវែងឆ្ងាយយើងមើលមិនដល់អញ្ចឹងណាញោមដែលប្រសាមពុទ្ធបងសំដែងថាអត្តហេតនោនេះថោណាខ្លួនទីពឹងខ្លួនគឺមិនមែនចង់និយាយថាអូម្នាក់ម្នាក់ត្រូវរស់នៅចែកគ្នាអាត្មានិយមរស់នៅរៀងតែខ្លួនទៅអ្នកបុះដោយអ្នកបុះអ្នកកាន់សិល8សិល10នោះទៅដាច់ដោយឡែកទៅខ្លួនទីពឹងខ្លួនណាមានណាជួយបានទេអ្នកណាមានក៏ជួយប្រឹងប្រែងរកស៊ីទៅណាក្រក៏ប្រឹងប្រែងរកខ្លួនឯងទៅមនុស្សរស់នៅត្រូវចែកគ្នារស់ដាច់ដាច់វិញគ្នាទៅខ្លួនទីពឹងខ្លួនអត់មែនយ៉ាងហ្នឹងអត់មែនចង់និយាយថានិយាយឲ្យចែកគ្នារស់ពឹងតែខ្លួនទៅឯងពឹងតែខ្លួនឯងទៅគ្មានណាជួយបានអត់មែនយ៉ាងហ្នឹងព្រះអង្គឲ្យប្រស័យគ្នាឲ្យសាងប្រយោជន៍ដល់គ្នានឹងគ្នាជ្រងគ្នាតែអ្វីដែលព្រះអង្គនិយាយពីរឿងខ្លួនទីពឹងខ្លួននោះព្រះអង្គចង់គូបញ្ជាក់ទៅតាមច្បាប់កម្មផលឬច្បាប់ធម្មជាតិថារាល់វិបាកជាសកនឹងជាទុកដែលវាកើតចេញមកដែលយើងបានទទួលក្នុងបច្ចុប្បន្ននេះណាគឺថាវាមានប្រភពតពីយើងហ្នឹងឯងនិយាយយ៉ាងខ្លីគឺថាវាមិនឆ្ងាយពីយើងថាមកពីយើងហ្នឹងឯងឧទាហរណ៍ដូចអាត្មាបានលើកឡើងអំពីស្រុកមានបញ្ហារឿងនេះរឿងនោះ100រឿងញោមដេកតែប្រទេសខ្ញុំគិតថាជុំអញមិនដែរធ្វើអីសោះមិនកើតបញ្ហាច្រើនទេម្ដងលើអានេះចេះម្ដងលើនោះថាមែននេះតែមកវិញញោមមិនធ្វើអីនោះអាការមិនធ្វើអីនោះឯងក៏ជាប្រភពវិញហាដែរហើយយើងមិននវល់អីសោះនោះក៏នាំបញ្ហាដែរនោះមានផ្ទះមួយឧទោមានផ្ទះមួយញោមមានផ្ទះមួយតាំងពីធ្វើផ្ទះហើយញោមមិនដែរខ្វល់ខ្វាយបោសអីបោសអីក៏មិនបោសជូតក៏មិនជូតដបងក៏មិនធ្វើអីក៏មិនធ្វើគ្រាន់តែធ្វើផ្ទះហើយដាក់ក្អីអង្គុយដេកទាំងហ្មងដេកអង្គុយអញ្ចឹងទៅដល់ពេលយើងសួរថាបញ្ហាខ្លះកាស្មៅដុះពីក្រោមផ្ទះឡើងជុកគោកបីចូលស៊ីចំការទៅមន់ទាឆ្កែឆ្មាអីស្រូវអីគេចោលក៏លួចអស់ហ្នឹងទៅអាណាចូលអីចូលទៅឃ្លៀងមកលុបឃ្លីសបកផ្ទះសិតសបកពេញពីងវាចេះតែកើតមកដល់ពេលយើងស្ដាក់សួរខ្លួនយើងមើលយើងសួរថាអញមិនដែរធ្វើអីសោះមិនគួរមានបញ្ហាច្រើនហ្នឹងអញមិនដែរទៅធ្វើអីសោះអង្គុយតែម្ដងសោះមិនគួរមានបញ្ហាហ្មងអានេះតិចអានោះតិចញុំខ្ញុំគិតថាខ្លួនខ្ញុំត្រូវគេខ្ញុំធ្វើផ្ទះហើយខ្ញុំនៅម្ដុំម្ដាយធ្វើអីសោះណាហើយសម្រាប់ផ្ទះនោះវាស្មុកវាស្មោកវាមានបញ្ហាទៅខ្ញុំគិតថាមិនតាក់តងខ្ញុំគិតយ៉ាងត្រូវទេអត់ទេដូចគ្នាយើងនៅក្នុងប្រទេសមួយខ្ញុំមើលសាដតេរតេដែលគេខ្វល់ខ្វាយប្រទេសគេវាមិនសូវមានបញ្ហាដល់ពេលអ្នកស្រុកយើងភាកច្រើនព្រះនិយាយថាអត្តាហេតនោនេថាខ្លួនទីពឹងខ្លួនកុំរវល់
ដល់ពេលខ្ញុំកុំរវល់ណាដល់ពេលកុំរវល់មានន័យថាម៉េចយល់ក្នុងរឿងទៅខ្លួនដល់ពេលយល់នៅរឿងទៅខ្លួនមានបញ្ហាដល់ពេលបញ្ហាពីនេះពីនោះមកចាប់ផ្ដើមឆ្ងល់ថាអញមិនដែរធ្វើអីផងនេះក៏មានបញ្ហាដែរអាមិនធ្វើអីនោះហើយមានបញ្ហាអាមិនធ្វើអីនោះហើយខ្ញុំមានបញ្ហាដូចខ្ញុំនៅកណ្ដាលផ្ទះមានផ្ទះហើយអង្គុយមកដុំស្រូវក៏មិនរកការងារក៏មិនធ្វើកូនក៏មិនមើលផ្ទះក៏មិនបោកមិនជូតមិនលាងមិនដេញគោកវីមិនជំរះស្មៅមិនលុបបឹងទឹកស្អុយអញ្ចឹងណាដល់ពេលខ្ញុំស្អីក៏កើតឡើងនេះបញ្ហាកើតមករយចំពោះកើតឡើងក្នុងផ្ទះរបស់ខ្ញុំសម្រុកចូលគ្នាហើយខ្ញុំអង្គុយឆ្ងល់ថាអញមិនធ្វើអីផងមានបញ្ហាអាមិនធ្វើអីនោះឯងមានបញ្ហាហ្នឹងអាយើងមិនធ្វើអីនោះឯងអាហ្នឹងឯងនាំមកបញ្ហាអញ្ចឹងបានយាយអាត្មាថាបើយើងគិតឲ្យល្អល្អណាថាស្អីក៏ដោយទាំងសុខទាំងទុក្ខដែលវាបានមកក្នុងបច្ចុប្បន្នដែលយើងបានជួបប្រទះក្នុងបច្ចុប្បន្នគឺថាវាមិនមានប្រភពឯណាឆ្ងាយអំពីខ្លួនយើងទេញោមមើលនៅក្នុងមេរៀនបព្វសាមពុទ្ធព្រះអង្គនិយាយថាប៉ុណ្ណានិយាយថាហ្នឹងបន្តិចប៉ុណ្ណាអត្តាហេអត្តណោដូចខ្លោននិយាយថាប៉ុណ្ណឹងទេនិយាយថាប៉ុណ្ណឹងណាក៏ល្មមសបញ្ជាក់ឲ្យឃើញថាបព្វសាមពុទ្ធបង្រៀនយ៉ាងម៉េចព្រះអង្គបង្រៀនឲ្យមនុស្សនឹងឯងរឹងមាំសកម្មមិនទន់មិនជ្រាយប្រឈមមុខមិនកិច្ចមិនរត់មិនពួនពឹងខ្លួនឯងខ្នះខ្នែងជាយាមមិនរំអួយមិនរំអុកមិនផ្ញើប្រាំលើគេមែននេះបើយើងគិតដល់កន្លែងហ្នឹងសរុបមកថាព្រះអង្គបង្រៀនឲ្យយើងនឹងសកម្មខ្នះខ្នែងពឹងពាក់លើខ្លួនឯងមិនទន់ជ្រាយមិនរំអួយមិនផ្ដេកខ្លួនមិនតោងគេរូបដល់ពេលយើងសពះព្រំមាញ់សពះដូនតាពីដើមសពះដុំថ្មបែបមហាយានក្តីបែបអីក្តីក៏ដោយស្រោចទឹកសពះលោកខ្ញុំគិតថាម៉េចលោកស្រោចទឹកថាអូដូចកូនមានខុសអីមានព្រះណាថាស្រោចទឹកហ្នឹងឥឡូវកុំតាន់និយាយរឿងខុសក្នុងវិន័យឬអត់ប៉ាន់ចង់និយាយថាដល់ពេលយើងទៅពឹងលោកដូចកូនហើយមើលប្រោះព្រំខ្ញុំកណាមកសប្ងៃណារកស៊ីមានបានតិចតិចជុំឲ្យត្រូវរើគ្នាប្រឡងឲ្យជាប់កុំឲ្យស្រុកមានបញ្ហាកុំឲ្យមានអន្តរាយកុំឲ្យមានចោរបៀតបៀនកុំឲ្យសត្រូវបៀតបៀនត្រកស៊ីកាក់កបអីចឹងខ្ញុំគិតមើលតើវាទៅរួចអត់ដល់ពេលមនុស្សដែលវាពឹងទៅលើអាហ្នឹងខ្ញុំវាចោរខ្លួនឯងតើកាលណាចេះតែឃើញថាអុយលោកនេះស័ក្តិសិទ្ធលោកឯនោះស័ក្តិសិទ្ធគ្រូឯនោះបកកែបល័យច្រើនអីច្រើនស័ក្តិសិទ្ធឮថាគេធ្វើទៅបានណាមនុស្សវាចាប់ផ្ដើមចោរខ្លួនឯងខ្ជិលអសកម្មខ្លាចលាក់មុខបាំងផ្ញើប្រានគេរួយរំអុកតោងគេរស់វារបៀបចឹងវាចេញមកតែអញ្ចឹងដោយសារតែកូនខ្មែរយើងពីដើមនឹងដូនតាយើងពីដើមនឹងវាសាភះនឹងយូរហើយដល់ពេលវាសាភះយូរហើយបានជាអតៈចរិតរបស់ខ្មែរយើងគឺមិនសូវស្ទុបស្ទាទេមិនសូវងើបមិនសូវខ្នះខ្នែងមិនសូវចេះដូចថាវាដូចងាប់អញ្ចឹងណាអានោះវាកើតចេញពីរឿងពឹងលោកស្រោចទឹកក្នុងជាដើមកុំទាន់និយាយថាត្រូវវិន័យឬខុសវិន័យមិនទាន់និយាយទេនិយាយត្រង់ថាពេលដែលអ្នកស្រុកយើងពឹងលោកឲ្យធ្វើអញ្ចឹងណាពឹងលោកស្រោចទឹកនឹងសួរបានអីមួយបានទេបានដល់សប្ងៃនោះឲ្យតែមានរឿងបន្តិចអូយទៅរកព្រះសិនមានរឿងបន្តិចទៅរកលោកសិនដល់តែមែនទេណារឿងសង្គមរបស់ខ្លួនរឿងបរទេសយកដីយកអីទៅទៅទៅផ្ទះលោកស្រោចទឹកដោះស្រាយបញ្ហារឿងជាតិវិញទៅស្ពះព្រះអង្គដងកាយប្រឡងជាប់ក្នុងនៃនឹងជាដើមខ្ញុំគិតមើល
អានោះលទ្ធផលដែលបានចេញពីការក្រោចទឹកមុនវាមានទោសអញ្ចឹងច្រើនណាស់វាមានទោសផ្សេងវានឹងច្រើនទៀតនាំមកនៅមិឆាតថេនាំមកនៅតិដ្ឋិបំបត្តិនៅកម្មបំបត្តិនៅផលអញ្ចឹងណាចំទាស់នឹងមេរៀនរបស់ព្រះច្រើនតម្លៃណាប៉ុន្តែលោកអឺម៉ោងនោះលោកចាំមើលចែកមួយលោកមិនតន់ចែកដើមលោកចាំមើលមានពេលណាមួយចាំឡាយឡាយនឹងណាទៀតនិយាយមួយលោកដល់ទៅវាមិនតន់រកឯកសារឲ្យលោកបានអញ្ចឹងបានជានិយាយទោះពីរឿងស្រោចទៅអីនោះខ្ញុំមិនបាច់ទៅពឹងពាក់ទេវាស្មានបានអីទេដល់ខ្ញុំមិនប្រើការគិតប្រើការជឿក៏ជឿទៅលើព្រះវិញល្អជាងអញ្ចឹងខ្ញុំបើខ្ញុំថាខ្ញុំកណាខ្ជិលលើគេថាឯណាឲ្យគិតត្រិះរិះពិចារណាដោយខ្លួនឯងណាខ្ញុំកណាអត់ទេជឿយកមកបើខ្ញុំជឿជឿព្រះវិញអញ្ចឹងបើខ្ញុំជ្រុលជឿជឿព្រះអេបើបានជាអញខ្ជិលគិតចេះត្រិះរិះពិចារណាជឿព្រះវិញព្រះថាម៉េចឲ្យព្រះថាក្រោយទឹកនោះអត់បានប្រយោជន៍ជឿព្រះហ្មងទៅអត់វល់ប្រោហើយលោកខ្លួនឯងថាខ្ជិលរកហេតុរកផលអីកណាខ្ជិលក៏ត្រេះរិះពិចារណារោគហេតុរោគផលណាខ្ជិលលេងអាជឿជឿបងបើបានជាជឿមានអាណាបកាយជាងព្រះខ្ញុំជឿព្រះហ្មងទៅព្រះថាកុំស្រោចទឹកជឿឡៃនោះមិនដល់បើមិនទាន់គិតឃើញណាមិនបង្រៀនឲ្យខ្ញុំមិនគិតទេចង់និយាយថាបើវាមិនទាន់គិតអីខ្ជិលគិតអីជឿជឿព្រះសិនខ្ជិលព្រះថាមកឲ្យស្រោចទឹកវាត្រូវអរិរិឆានវាជឿជឿយ៉ាងសិនបើមិនទាន់គិតចេញខ្ញុំទៅជឿអីលោកមានប្រយោជន៍ស្អីដល់លោកស្រោចទឹកកែជួយបានមែនអាត្មាក៏លោកដែរអាត្មាស្រោចបាត់ហើយអាត្មាដឹងថាវាអត់លោកដូចតែគ្នាទៅខកញោមទៅវាក្រន់តែបានស្រោចទឹកតិចកាយរៀងស្រួលចិត្តអីបន្តិចតូចបាននឹងដែរស្រោចទៅខែប្រាំងណាខ្ជិលមួយទឹកម្ដងគួយស្រាច់លោកស្រោចទៅទៅឲ្យចិត្តរបស់ខ្លួនវាចេះតែនឹកឃើញថាលោកពឹងបានអញ្ចឹងទៅបកែស័ក្តិសិទ្ធទៅវាក៏ហក់ខ្លួនឯងបានមកគ្រាមកគ្រាអញ្ចឹងដែរថ្ងៃណាទៅចៃដនទៅទៅមកវាស្រោចទឹកដូបទៅមានគេឲ្យនេះឲ្យនោះទៅក៏គិតថាវាហេងវាភ័ពទៅតាមនងតំងទៅអញ្ចឹងណាបោកសំនេះអញ្ចឹងទៅក៏ទៅផ្ទះក៏ចេះតែពឹងលោកមិនឈប់ទៅប៉ុន្តែខលវិបត្តិដែលបានមកពីនងវិញវាច្រើនណាស់វាច្រើនមហាសាលពិសេសរឿងតថេនេះអារឿងយល់ថាជនដតីណាមួយគេអាចឲ្យទីពឹងដល់ខ្លួនអញបានទាំងតែអញមិនធ្វើអីសោះណាអញមិនធ្វើអីសោះថាបើគេបញ្ចូលឲ្យមកហ្នឹងអាការយល់បែបនោះវាខុសធំរកស៊ីមានបានអូលោកលោកជួយខ្ញុំរកស៊ីមានបានខ្ញុំមើលចិត្តមើលយន់ដែលទៅស្ពះស្រោចទឹកលោកណាប៉ិនមិនគូគេរកស៊ីមានបានហើយយើងស្រោចទឹករួមឈ្នះខ្ញុំរកស៊ីមានបានលោកណាទៅជួយបានអត់ទេខ្ញុំស្រោចទឹកទៅជែកទៅជុំលោកអើនគ្នាអស់អញ្ចឹងប្តីប្រពន្ធក្រុមគ្រួសារជាមួយម៉ែអើនទៅសាប់ស្រោចទឹកទៅជែកទៅជុំស្រោចទឹកទៅមិនមានអន្តរាយបៀតបៀនអត់បៀតបៀនស្រុកយើងសាក់ចោលស្រុកយើងគ្មានលបងគ្មានច្បាប់អីប្រកបប្រជាប៉ុណ្ណឹងអាណាគេមានលុយច្រើនទៅក៏រួចទៅវិញអញ្ចឹងការពារបានដែរលោកណាថាធ្វើលោកណាទៅធ្វើនឹងបានអត់ទេឃើញស្ដែងស្ដែងថាវាមិនអាចប៉ុន្តែនៅតែអញ្ចឹងអានឹងមិនទាន់គិតពីរឿងវិន័យរបស់ព្រះផងប្រសាពុនឲ្យធ្វើទេនៅក្នុងវិន័យមានបិទប្រកាសចាំថ្ងៃណាមួយរកឯកសារមកប្រាប់មកបញ្ជាក់ញោមសួរនាំបានញោមអាត្មានិយាយរឿងនោះបន្តិចហើយឲ្យញោមសួរបន្តិចមើលសំណួររបស់ញោមបន្តិចសម្រាប់ញោមប្រុសដែលសួរអំពីរឿងភាពវ័យឆ្លៀសមិនហៅតែបណ្ឌិតអីនោះអាត្មាក៏បកស្រាយប៉ុណ្ណឹងចុះញោម
ញោមនៅឆ្ងល់ហើយណាទេអាចសួរនាំថែមទៀតបាទពេលក្រោយលោកចាស់អាត្មាមើលសំដួរញោមបន្តិចកូនណាឃើញក្នុងសិភើមួយថាការកុហកក្នុងចេតនាឲ្យគេបានសុខគឺកុសលចិត្តមិនមានបាបទេមានតែបុណ្យចុះតេតទៅនឹងកុហកក្នុងសិល5មានន័យយ៉ាងណាតាមពិតទៅញោមពេលណាដែលយើងគ្មានចេតនាឲ្យគេយល់ខុសហេគ្មានចេតនាឲ្យគេយល់ខុសធ្លាក់ទៅកាន់ការវិនិច្ឆ័យនេះស្រាប់ឲ្យតន់ញោមពេលណាដែលយើងគ្មានចេតនាឲ្យគេភ្លាត់ឲ្យគេយល់ខុសធ្លាក់ទៅរកអន្តរាយពេលនោះវាវាសរបញ្ជាក់ឲ្យឃើញថាអកុសលចិត្តបាបវាអត់មានទេប៉ិតអត់ញោមស្រាប់ឲ្យតន់ណាពេលណាដែលយើងគ្មានចេតនាចង់ឲ្យគេនឹងយល់ខុសធ្លាក់ទៅរកអន្តរាយពាក្យនឹងត្រូវភ្ជាប់នេះណាយល់ខុសធ្លាក់ទៅរកអន្តរាយពេលនោះសូមបញ្ជាក់ឃើញថាយើងអត់មានចិត្តជាបាបទេអត់តន់និយាយបន់ទេណាប៉ុន្តែច្បាស់លាស់ថាយើងអត់មានចិត្តជាបាបទេតែនៅក្នុងករណីខ្លះណាមានរឿងខ្លះមានហេតុការណ៍ខ្លះយើងមិនអាចបកស្រាយប្រាប់គេបានយើងមិនអាចបកស្រាយប្រាប់គេបានត្រង់ដោយបទទេយើងត្រូវការការលាក់បាំងដើម្បីកុំឲ្យប្រយោជន៍នឹងវាខូចបើសិនជាអ្នកនោះមិនដឹងអ្នកនោះក៏មិនខូចប្រយោជន៍តែប្រសិនបើអ្នកនឹងដឹងនឹងខូចប្រយោជន៍យើងបើយើងព្យាយាមប្រើវិធីក្នុងការឲ្យអ្នកដែលអ្នកនោះមិនដឹងប្រយោជន៍របស់យើងត្រូវបានតាំងនៅហើយអ្នកនោះក៏មិនខាតបង់ឯដែរអាត្មាលើករឿងចេះស្រួលស្ដាប់លើឧទាហរណ៍សិនអាត្មាលើកឧទាហរណ៍សិនហើយចាំនិយាយឧទាហរណ៍ប្រសារីបុត្រប្រសារីបុត្រលោកប្រើវិធីយ៉ាងម៉េចប្រសារីបុត្រថ្ងៃមួយលោកទៅប្រោតាម្នាក់នៅឯឥន្ទាហ្នឹងពីមុនហ្នឹងតាម្នាក់ហ្នឹងគាត់ទូនីតិខាងពេជ្ឈឃាតស្រុកយើងមិនមានពេជ្ឈឃាតទេនៅថៃមានពេជ្ឈឃាតនៅថៃមានទោសប្រហារជីវិតពេលណាអ្នកណាលោកឆ្នាំញៀនធ្វើសម្លាប់គេអីចឹងដល់កំពូលដល់កម្រិតទៅគេមានច្បាប់បាញ់ថាពេជ្ឈឃាតតាម្នាក់ហ្នឹងគាត់ធ្វើពេជ្ឈឃាតហើយពេជ្ឈឃាតថ្មីមុនហ្នឹងប្រើដាវកាប់កកចៅសម័យមុនចាប់បានម្ដង50នាក់100នាក់យូរយូរកាត់ទោសជុំគ្នាម្ដងខ្ញុំមិនមែនកាត់ទោសម្ដងមួយទេកាត់ទោសជុំគ្នាម្ដងចាប់ដាក់ទ្រង់ទៅកាត់ទោសម្ដង100អញ្ចឹងទៅគាត់នឹងធ្វើនីតិកាត់ធ្វើទូនីតិទទួលរាជការពីប្រជានឹងធ្វើទូនីតិកាត់កចៅខ្ញុំក៏ចាត់ទុកថាគាត់នឹងជាមន្ត្រីរាជការមិនដែរព្រោះគាត់ធ្វើកាយព្រះជាគាត់ធ្វើកាយឲ្យរាជឲ្យប្រទេសនោះដល់ពេលគាត់កាត់តកចោលមួយក្បាត់ដាច់មួយក្បាត់ដាច់មួយថ្ងៃ500ក៏មាន200ចោលក៏មាន300ចោលក៏មានដូចគេកាត់កោប្រពេនៅឥណ្ឌាខ្ញុំមិនដែរឃើញនេប៉ាល់កាត់តកប្រពេហ្នឹងមិនកាត់ខ្ញុំហុយហុយខ្ញុំម្ដង500ម្ដង200ម្ដង300ដល់ពេលគាត់ចាស់ទៅមួយក្បាត់មិនដាច់ពីរក្បាត់មិនដាច់3ក្បាត់ឲ្យចោលវាមិនងាប់ភ្លាមវាបកាច់វាស្រែកអញ្ចឹងណាដល់ពេលគាត់មកធ្លាក់មកអាយុប្រហែលជា55ឆ្នាំ55ឆ្នាំគាត់វាចាស់មែនតែនគេក៏ប្រជុំគាត់ប្របាក់ភ្នែកពេកកាត់កោចោលទៅវាវេទនាពេកទៅគឺគេក៏ប្រជុំគាត់ហើយគាត់អាត្រែទៅដល់ពេលអញ្ចឹងណាថ្ងៃមួយហ្នឹងគាត់អាត្រែរួចហើយហ្នឹងគាត់គិតតែខ្លួនគាត់ធ្វើបាបមកគាត់គិតតែខ្លួនគាត់ហ្នឹងមិនដែលបានស្រួលទេ
តែបានសុខស្រួលសោះខ្លួនប្រឡាក់ឈាមហូបថ្ងៃហ្នឹងគាត់ចង់ធ្វើខ្លួនគាត់ឲ្យស្អាតម្ដងងូតទឹកតែងខ្លួនស្លៀកពាក់ខោអាវស្អាតបាតប្រើអ្នកបម្រើរបស់គាត់ឲ្យទៅដាំបវរដាំអីឲ្យឆ្ងាញ់ឲ្យគាត់អង្គុយផឹកអង្គុយស៊ីម្ដងឲ្យអស់ចិត្តណាណីម្ដងណាព្រោះឡៃលវលការងារហ្នឹងខ្លាំងពេកទៅតែបានស្រួលដល់ពេលរៀបនឹងហូបបបររបស់គាត់ហ្នឹងណាស្រួលបួររៀបហូបបបររបស់គាត់ហ្នឹងភាសារីបុតកមុនទៅដល់លោកទៅតម្រង់បងលោកដឹងលោកទៅតម្រង់លោកទៅតម្រង់តាព្រាមនឹងទៅដល់លោកសំដែងរឿងបាបរឿងបន់លោកនិយាយរឿងបាបមិនបន់មិនបាបនាំទៅកាន់អបាយភូមិបន់នាំទៅកាន់សុគតិសួគ៌អីមិនមិនណាទៅតាគាត់ស្ដាប់គាត់ដឹងតែខ្លួនគាត់កាប់កោចោលគាត់វាខ្លាចនរកមិនដែរឃើញនរកយ៉ាងម៉េចគាត់ដឹងតែវាខ្លាចព្រោះលើថាវាទុកអញ្ញាញ័រញីញ័រស្ដាប់ពេកមិនចូលស្ដាប់អីមិនចូលភាសារីបត់លោកដឹងថាតានេះចិត្តរីមីហើយហើយមកវាស្ដាប់ធម៌មកខ្ញុំដឹងខុសដឹងត្រូវទៅរីមីហើយអសបសលដល់ពេលអញ្ចឹងលោកក៏គិតថាបើសិនជាបដោយឲ្យរីមីអញ្ចឹងហើយនិយាយធាត់ទៅគ្មានបានអីទេអត់មានយល់អីទេដល់ពេលអញ្ចឹងលោកប្រើវិធីក្នុងការជួយខ្ញុំខ្ញុំស្ដាប់ឲ្យតន់ណាប្រើវិធីបំភ័ន្ធប្រើវិធីបំភ័ន្ធឲ្យតានឹងយល់ផ្សេងកុំឲ្យយល់កុំឲ្យយល់ក្នុងន័យចង់និយាយទេចង់និយាយថាឥឡូវខ្មែរនិយាយសិនណាចាំនិយាយក្រោយណាដល់ពេលប្រសារីបុតគាត់ថាតានឹងបើអាយុបើរីមីអញ្ចឹងផែជាអន្តរាយលោកក៏ទៅសួរថាតាឧបាសកមកនិយាយតាភាសាយើងស្រួលស្ដាប់ណាឧបាសកថាសួរតាការដែលតាហេតុនេះបានតានអារម្មណ៍ស្រួលអញ្ចឹងគាត់ថាខ្ញុំកណាធ្វើបាបច្រើនណាហើយយើងធ្លាក់ទៅបាយភូមិតាមធម្មទេសនាលោកចាស់ដែរវិញដល់ពេលអញ្ចឹងភាសារីបុតលោកសួរទៀតចុះការដែលតាធ្វើតួនាទីកាប់កោចោលធ្វើដោយខ្លួនឯងឬព្រះជាប្រើតានឹងក៏ប្រាប់ថាព្រះជាអ្នកប្រើតើការងារនឹងព្រះជាអ្នកដាក់តើដល់ពេលខ្ញុំបតារិបុតក៏សួរក៏សោកទៅវិញណាសួរថាចុះបើព្រះជាប្រើអញ្ចឹងបាបដែរលោកសួរអញ្ចឹងសួរឡារបៀបសំនួនចង់ឲ្យយើងយល់ច្រឡំអញ្ចឹងណាអញ្ចឹងបើព្រះជាប្រើអញ្ចឹងបាបដែរអាសួរបាបដែរដល់ពេលតានឹងគាត់ច្រឡំខ្លួនគាត់គាត់ច្រឡំខ្លួនគាត់គិតថាអឺមែនមានបាបស្អីបើគេប្រើសិនគាត់គិតគាត់ទៅឆ្កយរបស់គាត់ទៅយ៉ាងសុខគាត់យល់យ៉ាងសុខរបស់គាត់ថាមានបាបស្អីបើគាត់មិនមានចិត្តចង់ធ្វើឯណាខ្លួនគាត់ព្រះរាជាអ្នកប្រើទៅក៏យល់ថាខ្លួនគាត់មានបាបអីសោះព្រះរាជានោះអ្នកបាបនោះទៅធ្លាក់ទៅលើព្រះរាជានោះទៅគាត់គ្រាន់តែធ្វើការដូចមនុស្សយន្តមានបាបស្អីវាបើគេប្រើសោះនឹងវាទៅជាយ៉ាងបាបទៅហើយគាត់លេងរីមេទៅគាត់ក៏សុខស្រួលទៅគាត់ក៏សប្បាយចិត្តហ្នឹងម្ល៉េះធေါ်ទៀតមកខ្ញុំកណាស្ដាប់ទៅដល់ពេលប្រសារីបត់សំដែងធေါ်ធំទៀតទៅលោកគាត់ក៏បានត្រាស់ដឹងទៅបានលំដាប់ពោត្រភូញានចង់និយាយថាมันអាចទៅបៃតងភូមិបានទៅខ្ញុំគិតមើលសួរថាប្រសារីបត់ដឹងឬមិនដឹងថាការប្រតការសម្លាប់របស់គាត់នឹងបាបឬបាបបាបមើលទៅបីគេប្រាក្តីมันប្រាក្តីឲ្យយើងលើកកកលើកដៅកាត់កកគេនោះដៅចិត្តអីมันบาปมันประตูอ่ะมันจัดประตูของชีวิตมีบาปก็ให้ปราตั้งปีครืนตั้งเนี่ยปราตั้งเนี่ยมันปราตั้งเนี่ยធ្វើนึกบาปโดยตัวគ្នាนึกมันเตะเตงเรื่องโรคซีไอ้จูลลุยจูลไอ้นะบาปโดยตัวគ្នាตาปន្តែประสาริบดទៅជាសួរបែបហ្នឹងព្រោះបំណងចង់ជួយគាត់លោកมันបាននិយាយកុហកឯង
លោកអត់បានប្រើពាក្យកុហកទេថាតាឯងអត់បាបទេតាឯងមិនខុសទេអត់មាននិយាយចឹងលោកគ្រាន់តែធ្វើសួរតាបាបដែរចឹងតានោះក៏យល់ទៅឆ្កយខ្លួនគាត់ទៅការប្រើវិធីដោយសម្ដីដោយរូបភាពក្នុងការបង្វែរការយល់របស់មនុស្សកុំឲ្យធ្លាក់ទៅកាន់ផ្លូវវិនិច្ឆ័យមិនមែនជាការកុហកទេបែបហ្នឹងមិនមែនកុហកទេបែបហ្នឹងខ្ញុំមិនមែនកុហកទេភាសារីបត់អត់កុហកទេប៉ិនលោកត្រូវការប្រើវិធីបែបហ្នឹងដើម្បីជួយតានឹងឲ្យវិនិច្ឆ័យនៅក្នុងវិន័យនៅក្នុងមេរៀនរបស់ព្រះបាទបកគោលណាធ្វើរបៀបហ្នឹងធ្វើវិធីបែបហ្នឹងមិនជាទោសទេមិនជាទោសផ្នែកចិត្តបាបនឹងផងហើយមិនជាទោសផ្នែកវិន័យផងមិនជាទោសផ្នែកវិន័យផងពីខុសណាក៏អាចធ្វើយ៉ាងបានដែរនៅក្នុងករណីមួយទៀតអាត្មាលើកមួយរឿងទៀតណាមួយរឿងទៀតចាំវិនិច្ឆ័យខ្ញុំស្ដាប់មួយរឿងទៀតលោកនិយាយក្នុងវិន័យអំពីពិខុសម្ដងដែលលោកកំពុងកឆោកំពុងកឆោឆោនោះចោលម្នាក់ក៏រត់កាត់មុខអ្នកស្រុកកំពុងដេញនោះទលួចអីគេនោះដល់ពេលកំពុងដេញរត់កាត់មុខលោកទៅពួនអាដប់ព្រៃនឹងក្បែរពួនដប់ព្រៃនឹងក្បែរលោកលោកក៏មិនបានមាត់ក៏អីទៅពួនដប់ព្រៃពី3ជាហាននឹងក្បែរលោកដល់ពេលអ្នកស្រុកនឹងប្រមាណជាហានគាត់គេតាមមកគេតាមមកមកតន់តាមមកតន់រោមិនឃើញបាត់ដាននៅឃើញថាមានសួរលោកហ្នឹងហើយមានលោកណាឃើញទៀតសួរដូចគុណមានឃើញអត់ឃើញចោលម្នាក់អត់ហើយលោកក៏ដឹងថាបើសិនបើចាប់បានគឺសម្រាប់ឲ្យចោលសម័យមុនអត់មានរួចទេអត់មានរួចទេមិនយកទៅដាក់គុកធម្មតាហ្នឹងសម្រាប់ហើយលោកវាអាណិតបើយើងគិតតាមច្បាប់ហ្នឹងថាហេទៅគ្រប់ត្រូវអីរឿងចោលយើងជានិយាយអញ្ចឹងហ្នឹងប៉ុន្តែលោកអាណិតលោកអានលោកអាណិតហ្នឹងយ៉ាងណាគ្នាគឺជាជីវិតដែរប្រហែលតែឃ្លានប្រហែលតែអីនោះបានលួចភាពរងងឲ្យលួចដល់ពេលលោកអាណិតទុកជីវិតឲ្យចោលហ្នឹងអញ្ចឹងខ្ញុំទុកជីវិតឲ្យចោលហ្នឹងគាត់លោកចង់ទុកជីវិតឲ្យចោលហ្នឹងមានន័យថាលោកមិនចង់ឲ្យគេដឹងថាចោលហ្នឹងនៅតាណាទេតែបើលោកត្រូវបានគេសួរថាដូចកូនឃើញឬមិនឃើញហើយមិនឆ្លើយទៅឆ្លើយកុហកថាមិនឃើញវាជាពាក្យកុហកខុសក្នុងវិន័យចិត្តមិនជាបាបទេព្រោះចង់រក្សាជីវិតមនុស្សហើយក៏មិនចង់ឲ្យមកក្រុមវិនិច្ឆ័យដែរមិនជាបាបទេចិត្តប៉ុន្តែបើនិយាយថាមិនឃើញវាទាស់ដោយភាសាក្នុងវិន័យក្នុងវិន័យលោកត្រូវការឲ្យរបៀបត្រូវការឲ្យការរស់នៅនឹងតឹងរឹងមានរបៀបមានសណ្ដាប់ធ្នាប់បើទោះបីចិត្តនៃឯងវាផ្សេងក៏ដោយប៉ុន្តែសម្ដីមិនត្រូវឲ្យទាស់ក្នុងវិន័យទេដល់ពេលអញ្ចឹងលោកដើម្បីកុំឲ្យទាស់ក្នុងវិន័យលោកនិយាយថាលោកក៏ដើរចេញពីកន្លែងនៃលោកឈើនោះដើរចេញពីកន្លែងលោកឈើនោះមកជាហ៊ានទៅលោកថាអាត្មាឈើកន្លែងនោះមិនបានឃើញទេលោកថាអាត្មាឈើកន្លែងនោះមិនបានឃើញទេលោកចង់និយាយថាបើលោកឈើកន្លែងនេះលោកឈើកន្លែងនេះមិនបានឃើញទេលោកឃើញតែពេលលោកឈើកន្លែងនោះខ្ញុំស្ដាប់តន់ទេលោកដើរចេញពីកន្លែងនោះមកជាហ៊ានទៅហើយលោកក៏ឆ្លើយទៅគេថាអាត្មាឈើកន្លែងនោះមិនបានឃើញទេលោកនិយាយពីខ្លួនលោកថាលោកឈើកន្លែងនេះលោកមិនបានឃើញចោលនឹងទេប៉ុន្តែមិនមែនថាមិនបានឃើញចោលកន្លែងនោះទេណាអាកន្លែងចាស់វាឃើញមែនប៉ុន្តែឈើកន្លែងថ្មីមិនបានឃើញទេលោកខំព្យាយាមធ្វើរឿងបែបហ្នឹងដើម្បីកុំឲ្យខុសក្នុងវិន័យហើយក៏ដើម្បីរក្សាជីវិតចោលឲ្យនោះព្រោះក្តីអាណិតការធ្វើកិច្ចបែបហ្នឹងតាមទៅតាមវាចាទៅតាមកាយដើម្បីកុំឲ្យជន់ទាំងពីរខាងឬមួយខាងដល់នៅក្តីវិន័យដោយចិត្តបរិសុទ្ធនឹងមិនជាការកុហកហើយមិនជាបាបផងស្ដាប់បានណាតែបើយើងនិយាយថាបើសិនបើសភើមួយបាននិយាយខ្ញុំមានចេតនាមិន
ចេតនាចង់ឲ្យគេបានសុខហើយហើយកុហកទៅប្រើភាសាកុហកចោមចោមហ្មងប៉ុន្តែចង់ឲ្យគេបានសុខទេពូតោះថាគេឈឺអញ្ចឹងយើងកុហកທາງរោគហ្នឹងវាស្រាលទេវាមិនអីទេដើម្បីឲ្យអ្នកនឹងឯងកុំឲ្យផិតភ័យតក់ស្លុតហើយព្យាយាមហូបបាយហូបទឹកឲ្យរស់ឡើងវិញណាគឺថាគ្នានឹងវាកំពុងតែបាក់ស្មារតីឲ្យឈឺផងទៅរោគនឹងវាធ្ងន់ដល់ពេលអញ្ចឹងយើងក៏កុហកទៅថាអីទេរោគស្រាលហើយពី3ថ្ងៃទៀតពេទ្យប្រាប់តាជាអញ្ចឹងណាដើម្បីឲ្យអ្នកនឹងសុបាយចិត្តមានកម្លាំងចិត្តហូបបាយហូបទឹកបើយើងគិតពីចេតនាវាមិនអាក្រក់មែនទេវាមិនជាបាបអីទេចេតនាណាព្រោះយើងច្បាស់លាស់ថាខ្លួនឯងនិយាយនឹងអញបំណងឲ្យអ្នកនឹងកុំឲ្យបាក់ស្លុតស្មារតីឲ្យមានកម្លាំងចិត្តឲ្យហូបបាយហូបទឹកក្រោកឡើងវិញអញ្ចឹងណាញោមបើយើងគិតពីចេតនាមិនឃើញថាអាក្រក់មែនព្រោះមានបំណងអប៉ុន្តែសួរថាពាក្យសម្ដីដែលយើងនិយាយថារោគនឹងមិនធ្ងន់ទេទាំងដែលរោគនឹងធ្ងន់ជាភាសាកុហកអត់កុហកភាសានេះភាសាកុហកទាស់ក្នុងវិន័យសម្រាប់ភិក្ខុមិនត្រូវធ្វើវិធីបែបហ្នឹងទេបើទោះមិនជាបាបក៏មិនត្រូវប្រើវិធីបែបហ្នឹងដែរក្នុងវិន័យរបស់ព្រះសិក្ខាបទជាគឺលោកដាក់លក្ខខណ្ឌឲ្យអ្នកឯងហ្នឹងកុំឲ្យខុសផ្លូវចិត្តហើយកុំឲ្យខុសផ្នែករបៀបវិន័យផងផ្នែកកាយនិងវិចារផងដល់ពេលអញ្ចឹងបើជាភិក្ខុសាមណេរកុំប្រើវិធីបែបហ្នឹងកុំលេងកុហកចំហ្មងបើទោះជាឯងចេតនាឡើយតែកុំប្រើភាសាកុហកត្រូវប្រើវិធីដូចដែលអាត្មាលើកឡើងពីភាសារីបុតឬស្អីពិខោអមអមហ្នឹងហ្នឹងបានសភៅណាដែលនិយាយថាកុហកក្នុងចេតនាកុំឲ្យគេកើតតូចគេបានសុខសោះមិនបាបទេវាមិនបាបដែរបើយើងចេតនាល្អប៉ុន្តែពិខោសាមណេរមិនត្រូវធ្វើបែបហ្នឹងទេព្រោះនោះវាជាការកុហកបាត់ទៅហើយខុសក្នុងសិក្ខាបទខ្ញុំអ្នករសាសិលមិនត្រូវធ្វើយ៉ាងហ្នឹងកុំថាឡើយពិខោសាមណេរបើញោមគិតតែខុសសិក្ខាបទកុំអីទេគុណវាមានតែស្អីមកខុសសិក្ខាបទក៏ខុសទៅប៉ុន្តែចិត្តខ្ញុំកណ្ណាមានបានណាបើញោមគិតអញ្ចឹងអីទេត្រាច់តែញោមចុះប៉ុន្តែថាឯងខ្ញុំកណ្ណាបានជារសាហើយកុំឲ្យវាដាច់ឲ្យវាត្រូវទាំងពីរមកទៅធ្វើបែបពិធីខាងដើមដោយភាសារិទ្ធបទដូចពិខុសអងទៅនឹងបានខ្ញុំរៀនវិធីបែបនោះឲ្យធ្វើទៅតែថាបើយើងនិយាយបំភាន់ចំចំមកណារោគធ្ងន់យើងថារោគមិនធ្ងន់រោគនឹងមិនធ្ងន់ទេទាំងដែលរោគនឹងធ្ងន់ទៅហើយណាយើងនិយាយឲ្យគេយល់ច្រឡំអញ្ចឹងអានឹងវាជាការកោះឲ្យគ្រាន់ថាចេតនាចង់ឲ្យគ្នានឹងបានសុខឯណោះអញ្ចឹងវាអាចខុសសិក្ខាបទវាអាចខុសសិក្ខាបទខុសនឹងសិក្ខាបទនេះទាស់ឡើយហ្នឹងមួយទៀតអាត្មានិយាយមួយទៀតបានញញុំសួរនិយាយមួយទៀតមានពេលខ្លះសម្ដីរបស់គ្រូអាចារ្យសម្ដីរបស់ពុកម្ដាយសម្ដីរបស់មិត្តជាទីស្រឡាញ់សម្ដីរបស់ប្ដីដែលស្រឡាញ់ប្រពន្ធស្រឡាញ់ប្ដីសម្ដីរបស់វីរៈបរោះឬសបរោះសម្ដីរបស់អ្នកណាមួយដែលវាចេញទៅក្រោតក្រៀតចេញទៅប្របាក់ស្ដាប់ចេញទៅទតឹងទតែងលីឡំដោយភាសាហ្នឹងកុហកទៅផងឧទាហរណ៍ណាញោមលោកលើកអំពីអាម្ដាយដែលហាមកូនមិនឲ្យដើរលេងកូនតូចហ្នឹងហាមស្ដាប់ដឹងថាកូនទៅវាអន្តរាយទៅនឹងវាអត់បាយអត់ទឹកវាហាលខ្យល់ហាលភ្លៀងវាមានបញ្ហាបរំកូនតូចនោះដូចញោមនៅផ្ទះបែរខ្នល់ជាតិហ្នឹងមិនចង់ឲ្យកូនរត់លេងមុខផ្ទះឡាច់ឡានម៉ូតូកិនហ្នឹងវាមិនភ័យព្រួយប៉ុណ្ណាទៅញ៉ៃបានកូនក្មេងដល់ពេលអញ្ចឹងមិនរករឿងវាជួនកាក៏ជេរជួនកាក៏ថាឲ្យដល់ពេលកូនឡើងទៀតពេលខ្លះយើងក៏ហក់មកថាណ៎កុំទៅទៅហ្នឹងកបៃនោះកបៃនៅវត្តប្រចាំនោះខ្មោចនោះឯងតើកន្លែងនោះដល់ខ្មៅកាច់កកអញឃើញនៅទៅនោះមិនជាថា
ថាគ្មានបានទៅគិតគូឬគ្មានបានទៅពិចារណាសម្ដីរបស់ខ្លួនទេចេះតែថាថាឲ្យតែបានទៅធ្វើម៉េចឲ្យតែកូននឹងខ្លាចកុំទៅសូមតែត្រឹមថាកូនកុំទៅទៅគឺប៉ុណ្្នឹងបានណាខ្ញុំគិតយ៉ាងម៉េចចេតនារបស់មនុស្សបែបហ្នឹងវាក្រក់ឬមិនពុបចេតនាអត់មានទេបើទោះជាសម្ដីបបាក់ស្ដាប់បបាក់អីវាកុហកមិនមានខ្មោចពីណាមានកបីពីណាចេះថាមិនពិតផងវាកុហកពិតហើយប៉ុន្តែចេតនាបែបហ្នឹងរាប់ថាក្រអត់អត់ក្រទេភាសាណាដែលនិយាយទៅក្នុងបំណងបែបហ្នឹងក្នុងចេតនាបែបហ្នឹងលោកមិនហៅថាផរុសវេជាទេមិនហៅថាសម្ដីអាក្រក់ទេបើនិយាយទៅក្នុងពធណាលោកមិនហៅថាសម្ដីអាក្រក់ទេបើទោះជានិយាយបាក់ស្ដាប់និយាយទៅដូចជាទៅតឹងទៅតែងចាក់មិនចូលទៅជាតែលោកមិនឲ្យឈ្មោះថាផរុសវេជាទេសម្ដីរបស់ពុកម្ដាយដែលពោលទៅរកកូនតូចព្រោះក្តីព្រួយបារម្ភទាំងតែងខ្លាំងពេកមិនហៅថាផរុសវេជាសម្ដីក្រត់ក្រៀតទេសម្ដីអាក្រក់ទេប៉ុន្តែខ្មែរយើងអត់ទេខ្មែរយើងកាន់ពុទ្ធសាសនាបដិញ្ញាថារៀនមេរៀនរបស់ព្រះប៉ុន្តែអត់មានយកមេរៀនរបស់ព្រះមកនិយាយទេឲ្យតែលើនិយាយលើនិយាយបបាក់ស្ដាប់ទោះជានិយាយដោយចេតនាក៏ដាក់ដឹងទៅពីអាក្រក់ខ្មែរយើងណាយីអាក្រក់នោះនិយាយមនុស្សអាក្រក់និយាយភាសាអាក្រក់ដឹងទៅពីចឹងយ៉ាងបាននេះខ្មែរយើងមិនស្គាល់ណាពីលណាមិនដឹងណាមិនស្គាល់ណាជួយណាបោកមិនដឹងមកពីអីមកពីរឿងឲ្យទៅលើចាក់តិចមិនសូវស្រួលអញធ្លាប់ទៅលើធ្នមធ្នមឲ្យទៅលើរឿងរឹងបន្តិចពីលវាចំទៅចំតែរឿងអ្នកធ្នមយកលុយនោះទៅធ្នមបោកបោកទៅពេលពួកចោពួកមនុស្សខូចបរទេសវាដឹងខ្មែរយើងកន្លែងនេះវានិយាយតែធ្នមទៅធ្នមធ្នមយើងជាមិត្តនឹងគ្នាអមតៈម៉ឺនឆ្នាំមហាមិត្តអីយ៉ាងនេះដើមមកយើងគឺតែមួយអីយ៉ាងណាវាធ្នមទៅវាត្រូវនឹងសណ្ដានយើងនឹងត្មងហើយក៏បោកកកទៅច្បាយកករាល់ថ្ងៃទៅបើថានិយាយដោយព្រួយបារម្ភនិយាយដោយហួងហែងទៅអូចាក់ទៅជាអញពីលហើយក៏ផាត់ចោលទៅម៉េចយើងគឺចឹងអាហ្នឹងមកអំពីមិនបានយល់អំពីមេរៀនរបស់ព្រះព្រះអង្គមិននិយាយយ៉ាងទេអ្នកណានិយាយភាសាបបាក់ស្ដាប់ក៏ដោយតែពោលដោយភាសាពោលដោយចេតនាស្រឡាញ់ដោយក្តីហួងហែងមិនហៅថាផរុសវេជាទេមិនហៅថាពីលព្រោះសម្ដីចឹងទេនៅប្រាប់បានណាអូសំណួរខ្ញុំច្រើនណាស់នេះបើខ្ញុំសួរខ្ញុំសួរនៅខាងក្រោមច្រើនទៀតចម្រើនពរខ្ញុំអ្នកចូលរួមមើលប៉ណ្ណឹងសិនចុះខ្ញុំស្មានថានឹងឆ្លើយខ្ញុំប៉ុន្តែឆ្លើយតែមកសំណួរអីទៅវានឿយហត់ហើយនួររបស់ញោមអ្នកសួរចាំពេលក្រោយចុះអាត្មាមើលហើយចំណាំទុកថ្ងៃណាឡាយនឹងលើកមកនិយាយហើយសម្រាប់ប៉ោញោមសម្រាប់ប៉ោលាប៉ណ្ណឹងសិនចុះ